សូមគោរពគណៈអធិបតីនិងអង្គពិធីទាំងមូលនាងខ្ញុំរតសានីតាតាំងនាមអនុចាត់តាំងកម្មវិធីមានកិត្តិយសសូមប្រកាសចាប់ផ្ដើមទិវាភាពជាដឹកនាំប្រចាំឆ្នាំ2020ថ្ងៃទី2ក្រុមប្រធានបទការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់មានដូចតទៅ1ប្រកាសហេតុ2ប្រកាសគណៈអធិបតី3ច្រៀងបទពងសាវតាខ្មែរ4ដំណើរការកម្មវិធីជាកិច្ចចាប់ផ្ដើមអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសហេតុដែលនាំឲ្យមានកម្មវិធីថ្ងៃនេះមានដូចតទៅអ្វីអ្វីទាំងឡាយដែលមាននៅលើលោកនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះភាពជាអ្នកដឹកនាំគឺប្រៀបដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលបានកើតមកឲ្យរស់នៅក្នុងភាពរីចម្រើននិងភាពសម្បូររុងរឿងដូច្នេះហើយដើម្បីឲ្យមនុស្សជាតិនេះអាចរួមរស់ជាមួយគ្នាបានប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីយើងទាំងអស់គ្នាយើងទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនជាមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យខ្លាចជាអ្នកដឹកនាំនោះទេតើឲ្យមនុស្សជាតិដែលបានកើតមកនេះនឹងទៅរំពឹងអ្នកណាក្នុងស្មារតីនេះដើម្បីរួមគ្នាអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាដើម្បីបង្កើនល្បឿននៃការរីកចម្រើននិងភាពសម្បូររុងរឿងទាំងអស់គ្នារដ្ឋាភិបាលរួមជាមួយនឹងក្រុមទូតសុឆន្ទៈភាពជាអ្នកដឹកនាំបានសហការជាមួយនឹងក្រសួងកិច្ចការនារីសមាគមសហគ្រិនស្ត្រីកម្ពុជាសហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជាសមាគមធនធានមនុស្សកម្ពុជានិងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនរួមគ្នារៀបចំទិវាភាពជាដឹកនាំប្រចាំឆ្នាំ2020ក្រោមប្រធានបទការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់ក្នុងន័យរួមគ្នាកសាងប្រជាជាតិយើងឲ្យមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់ទិវានេះនឹងរៀបចំពីថ្ងៃទី8ដល់ថ្ងៃទី10ខែ10ឆ្នាំ2020ដោយចាប់ផ្ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់ដោយមានការអញ្ជើញវាគ្មិនកិត្តិយសជាអ្នកដឹកនាំល្អល្អរបស់កម្ពុជាជាង50រូបមកពីស្ថាប័នផ្សេងផ្សេងគ្នាមករួមគ្នាធ្វើការជជែកដេញដោលធ្វើបទបង្ហាញនិងធ្វើការវិភាគសារតកតងនឹងការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់ក្រុមសាននៃវេទិកានេះនឹងធ្វើការចងក្រងបញ្ចូលទៅក្នុងគេហទំព័រឬសៀវភៅស្រាវជ្រាវភាពជាអ្នកដឹកនាំរបស់រដ្ឋាភិបាល Leading ហើយនឹងផ្សព្វផ្សាយជាសាធារណៈសម្រាប់ជាប្រយោជន៍ដល់សង្គមខ្មែរយើងទាំងមូលទិវាភាពជាអ្នកដឹកនាំរយៈពេល3ថ្ងៃនេះគឺអាចដំណើរការទៅបានដោយសារមានការចូលរួមឧបត្ថម្ភពីក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign ថ្នាំពណ៌ជាតិ Campaign គឺជាជំរើសដើម្បីសោភ័ណភាពក្រុមហ៊ុន Selenium Selenium គឺជាកន្លែងទីផ្សារអចលនទ្រព្យកម្ពុជាKSA ខំសុខហេង KSA ផ្សារព្រោះបញ្ញាផ្លែផ្កាពិភពលោកក្រុមហ៊ុនលំនៅឋានអារ៉ាខាវ៉ាលំនៅឋានអារ៉ាខាវ៉ាជាលំនៅឋានស្តង់ដារបែបជប៉ុនលើទឹកដីកម្ពុជាក្រុមហ៊ុន D Furniture D Furniture Reflecting Your Lifestyle ជាបន្តនាងខ្ញុំសូមគោរពអញ្ជើញអាចឧត្តមហ៊ួតពំអនុរដ្ឋលេខាធិការនិងជាតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកបណ្ឌិតប៉ាន់វថាតំណាងរាជបណ្ឌិតសភាកម្ពុជាលោកកឹមអឿនស្ថាបនិកក្រុមហ៊ុនHome Education នឹងជា LA ឆ្នាំ2016និងលោកស្រីទៀវច័ន្ទដេកនាយិកាក្រុមហ៊ុន IPML Service នឹងជា LA ឆ្នាំ2016ឡំមកកាន់វេទិកាចា៎នឹងសូមគ្រប់អញ្ជើញលោកហៅច័ន្ទរដ្ឋាឡើងធ្វើជាអ្នកសម្របសម្រួលอ
បាទជាបឋមសូមគោរពគណៈអធិបតីនិងអង្គពិធីទាំងមូលខ្ញុំបាទឈ្មោះហៅច័ន្ទរដ្ឋាក្នុងនាមជាអ្នកសម្របសម្រួលសូមគោរពគណៈអធិបតីនិងអង្គពិធីទាំងមូលដែលមានវត្តមាននៅថ្ងៃនេះថ្ងៃនេះយើងអាចចាត់ទុកថាជាទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2020នៅថ្ងៃទី2យើងចាប់ផ្ដើមនិយាយពីគុណតម្លៃនៃប្រជាជាតិមួយដែលមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់យើងដឹងហើយថាតើគុណតម្លៃនៃប្រជាជាតិមួយដែលមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់នោះមានអត្តន័យយ៉ាងណាមានខ្លឹមសារយ៉ាងណាក៏ដូចជាថាតើវាមានអត្ថប្រយោជន៍យ៉ាងម៉េចសម្រាប់ប្រជាជាតិឬក៏ប្រទេសជាតិរបស់យើងនោះគឺយើងទទួលបានការអញ្ជើញពីវាគ្មិនរបស់យើង4រូបគឺក្នុងនោះទី1គឺអាដាមហួតពុំបាទជំរាបសួរគឺលោកអញ្ជើញមកពីតំណាងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុសូមបងប្អូនទាំងអស់គ្នាស្វាគមន៍ចំពោះគណៈសិក្ខាកាមរបស់យើងវាទី2គឺលោកបណ្ឌិតប៉ាន់វថាតំណាងរាជមន្ត្រីភិយកម្ពុជាបាទសូមស្វាគមន៍វិទី3គឺលោកគ្រូកឹមអឿនស្វាសុំជំរាបសួរគឺលោកគឺជាស្ថាបនិក Home Education ក៏ដូចជាទូតសុឆន្ទៈភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2016ជាចុងក្រោយយើងមាន Lady ម្នាក់ដែរជាតំណាងគឺលោកស្រីទៀវច័ន្ទដេតសូមគោរពបាទលោកស្រីទៀវច័ន្ទដេតគឺជានាយិកាក្រុមហ៊ុន IPML Service ហើយក៏ជាទូតសុឆន្ទៈភាពជាអ្នកដឹកនាំឆ្នាំ2016យើងកាលពីម្សិលមិញនេះយើងជួបទូតសុឆន្ទៈរបស់យើង2015ហើយថ្ងៃនេះយើងជួបទូតសុឆន្ទៈ2016ហើយនៅម៉ោងក្រោយនេះយើងនឹងជួបទូតសុឆន្ទៈ2017ហើយនៅថ្ងៃស្អែកយើងនឹងជួបជាមួយនឹងទូតសុឆន្ទៈ2018ហើយវេលាបន្ទាប់នោះនឹងជួប2019អញ្ចឹងមានន័យថាផលផ្លែផ្កានៃទិវាភាពជាអ្នកដឹកនាំរបស់យើងបានជ្រើសបានទូតសុឆន្ទៈចំនួន10រូបនោះគឺតារាឯកហើយឥឡូវគឺមានរូបធំធំលើកជើងពានទាំង10នេះគឺជាផលផ្កាយផ្កានៃទិវាភាពជាអ្នកដឹកនាំហើយពួកគាត់មិនត្រឹមតែជាឆេមភៀនប៉ុណ្ណោះទេគឺគាត់ក៏ខ្លាយទៅជាវាគ្មិនដ៏សំខាន់សម្រាប់គ្រប់គ្រងនៅទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំរបស់យើងដែរដើម្បីកុំឲ្យខាតពេលខ្ញុំគិតថាអ្វីដែលយើងចង់លើកមកថ្ងៃនេះគឺផ្ដោតតែទៅលើគុណតម្លៃមានន័យថាគុណតម្លៃនៃប្រជាជាតិមួយដែលមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធិខ្ពស់នោះតើវាមានគុណតម្លៃយ៉ាងណាឬក៏គុណតម្លៃយ៉ាងដូចម្ដេចឬក៏គុណតម្លៃយ៉ាងម៉េចយើងជឿថាមនុស្សម្នាក់ម្នាក់ធ្វើអ្វីទាំងអស់គឺដើម្បីផលប្រយោជន៍ណាអញ្ចឹងបើសិនជាមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លាវានឹងផ្ដល់គុណប្រយោជន៍គុណតម្លៃយ៉ាងខ្ពង់ខ្ពស់មួយអញ្ចឹងអាចនិយាយថាពឹងលើវាគ្មិនរបស់យើងទាំង4នាក់នឹងហើយដើម្បីជួយពយល់ប្រជាជាតិរបស់យើងប្រជាពលរដ្ឋខ្មែររបស់យើងគ្រប់ស្រទាប់បណ្ដាទាំងអស់ចាំបាច់អីដែលគាត់ត្រូវតែជ្រើសយកទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធិខ្ពស់អញ្ចឹងសង្ឃឹមលើវាគ្មិនទាំង4នេះដែលត្រូវជួយទាំងអស់គ្នាសង្ឃឹមតាមមិនលាក់ទៀតទេហ្នឹងអញ្ចឹងឯងបងប្អូនជឿថាអត់លាក់ទេបាទអូខេអញ្ចឹងកុំឲ្យខាតពេលខ្ញុំគិតថាសូមធ្វើការបង្ហាញខ្លួននិងចំណាប់អារម្មណ៍បន្តិចចំពោះប្រព័ន្ធនមធានបតអញ្ចឹងសូមចាប់ផ្ដើមពីអាដាមហួតពុំមុនសូមជឿញ៉ៃដល់
សូមអរគុណបងរដ្ឋាហើយបងរដ្ឋាលីតទីងតែម្ដងគឺយក brand name គាត់មកប្រើអញ្ចឹងបាទសូមគោរពដល់ទឹកជំទាវអេដាមហើយនឹងបងប្អូនយើងជីវិតក្មិនដែលអញ្ជើញមកថ្ងៃនេះហើយជាកិត្តិយសណាស់ដែលខ្ញុំបានមកចូលរួមហើយតាមពិតចូលចិត្តចែកចម្លែកដែរព្រោះ background ជាសាស្ត្រាចារ្យដែរប៉ុន្តែបង្រៀនខាងសេដ្ឋកិច្ចអញ្ចឹងមុខខ្ញុំអាចនៅដដែលបើសិនជាអ្នកធ្លាប់រៀនមួយខ្ញុំពីមុនមកអត់មានប្លែកគាត់ថាបាត់មួយរយៈព្រោះចេះថាចង់ challenge ខ្លួនឯងធ្វើការអីបានខ្លះអញ្ចឹងមុននឹងដល់ចូលអាយុចូលនិវត្តន៍បាទអញ្ចឹងខ្ញុំបាទឈ្មោះហុតពុំហើយខ្ញុំពីដើមរៀននៅសាកលវិទ្យាល័យភូមិមនីតិសាស្ត្រជាសាស្ត្រសេដ្ឋកិច្ចយើងគេហៅថាកាត់រូលហ្នឹងឯងបាទនៅចប់នៅឆ្នាំ1998ហើយក្រោយមកទៀតខ្ញុំបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងនៅខាងសាកលវិទ្យាល័យលុយមៀលីយ៉ុង2ហ្នឹងអញ្ចឹងបាទ10ឆ្នាំនៅទីនោះ1998ដល់ឆ្នាំ2003ប៉ុន្តែក្នុងរយៈពេលរៀននេះពេលដែលខ្ញុំធ្វើ PhD program ខ្ញុំអាសាចិញ្ចូវយកស្រុកខ្មែរព្រោះធ្វើ research តាក់ទងស្រុកខ្មែរហើយស្រុកខ្មែរនេះគឺធ្វើពីដុល្លាររូបនីយកម្មហើយនឹងថាតើយើងគោលនយោបាយគូរថាធ្វើបដិដុល្លាររូបនីយកម្មយ៉ាងម៉េចហ្នឹងក៏នៅជានិខែបត់ប៉ុន្តែអ្នកសាវជ្រាវគាត់ណាសរសេរឲ្យទុកចោលអត់មកផ្សព្វផ្សាយអត់បន្តអាហ្នឹងទៅជារបស់ហ្នឹងអត់មានន័យបាទអញ្ចឹងបើសួរខ្ញុំឥឡូវតាក់ទងហ្នឹងប្រហែលជាអត់សូវដឹងទេបាទអ្នកបើសួរយោបាយគោលយោបាយថ្មីថ្មីអានឹងអាចទាំងច្រើនអញ្ចឹងបន្ទាប់ពីសិក្សានៅទីនោះរហូតដល់ចប់ឆ្នាំ2008ខ្ញុំក៏ត្រឡប់មកស្រុកខ្មែរវិញហើយចាប់ដើមដំបូងខ្ញុំចូលមកធ្វើការនៅក្រសួងអប់រំដែរបាទនៅជាសាស្ត្រាចារ្យទទួលកម្រៃវេលាការថាអញ្ចឹងបាទជាវាកតេជា professor វាកតេនៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រជាសាស្ត្រសេដ្ឋកិច្ចហើយជាបុគ្គលិករបស់ក្រសួងអប់រំយុវជននិងកីឡាក្រោយមកដោយសារតែនៅខាងក្រសួងសេដ្ឋកិច្ចគាត់មានតម្រូវការរអនេះជំនាញការថាជំនាញការអញ្ចឹងបណ្ដាយើងប្រាពាកជំនាញការដែលខ្ពស់ពេកតែការមនុស្សជួយធ្វើកិច្ចការមួយចំនួនតាក់ទងនឹងការអភិវឌ្ឍវិស័យរ៉ាញ់តុក្នុងខាង financial blueprint ដែលធ្វើការជាមួយខាង ADB អញ្ចឹងក៏សុំរដ្ឋមន្ត្រីក្រសួងអប់រំចាស់ហ្នឹងផ្ទេរទៅក្រសួងសេដ្ឋកិច្ចហើយក៏ធ្វើការពីទីនោះជាពិសេសចាប់ពីឆ្នាំ2003 2004រហូតមកបាទអញ្ចឹងពេលនេះខ្ញុំធ្វើការបណ្ដាខ្ញុំធ្វើ research បណ្ដាដែរហើយរហូតដល់ឆ្នាំ2008វាខ្ញុំចប់ការសិក្សាមែនទែនបានត្រឡប់មកស្រុកខ្មែរវិញហើយក្រោយមករដ្ឋាភិបាលក៏បានតែងតាំងធ្វើជាឲ្យថាជាមន្ត្រីជាន់ខ្ពស់ចុះនៅក្នុងគណៈកម្មការមូលបត្រគណៈកម្មការមូលបត្រកម្ពុជាខាងកកមកធ្វើជាអគ្គនាយករងនៅទីនោះបាទពីឆ្នាំ2008រហូតដល់2012ហើយខ្ញុំគិតថាយើងជួយអភិវឌ្ឍវិស័យមូលបត្រវិស័យរដ្ឋកម្ពុជាមួយរយៈចង់គិតថាខ្លួននៅក្មេងណាស់ក៏នោះមិនក្មេងណាស់ណាវិញ35ដែរបាទគិតថាចង់បន្ថែមចំណេះដឹងមួយចំនួនថាបើយើងចង់ធ្វើការនៅបរទេសវាមិនដែរបាទអញ្ចឹងក៏ចេះតែរកមើលឱកាសបាទកាលានុវត្តភាពថ្មីថ្មីខ្លះ opportunity មួយចំនួនក៏ apply ការងារធ្វើទៅជា set វិទូនៅសង្ហបុរីបាទខ្ញុំទៅធ្វើទីនោះ2012រហូតដល់ពាក់កណ្ដាល2019បាទខ្ញុំទៅមកវិញដែរបាទអញ្ចឹងមកបានថែមឆ្នាំជាងដែរបាទអញ្ចឹងធ្វើជា set វិទូផងធ្វើជាអ្នកសម្របសម្រួលហៅទៅជា coordination ហើយនឹង technical assistant officer នឹងពេលចុងក្រោយខ្ញុំចង់ដូរខ្លះព្រោះអ្នកវិភាគសេដ្ឋកិច្ចក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងយើងមានអាស៊ាន10ប្រទេសហើយបូកជាមួយនឹង3ប្រទេសបាទពេលបន្ទាប់ពីធ្វើការមួយរយៈគិតថាឯងបើយើងអាចដូរការងារខ្លះក្នុងឱកាសយើងមានការងារធ្វើឲ្យមានបទពិសោធន៍ច្រើនអញ្ចឹងក៏សុំគេដូរពីធ្វើសេដ្ឋវិទូធ្វើជាមន្ត្រីទទួលបន្ទុកខាងតំណាក់តំណងហើយនឹងផ្ដល់ជាជំនួយបច្ចេកទេសបាទសម្រាប់ប្រទេសក្នុងអាស៊ានហើយក្នុងអាស៊ានបូក3ប៉ុន្តែជាពិសេសយើង focus ទៅលើប្រទេសក្រីក្រក្នុងអាស៊ានយើងមានខ្មែរមានឡាវមានភូមាមានវៀតណាមអីចឹងបាទបាទនេះគឺជា background ហើយបន្ទាប់មកខ្ញុំត្រឡប់មកវិញពាក់កណ្ដាល2019ខ្ញុំបានជម្រាបមកអញ្ចឹង
ហើយក៏ចូលធ្វើការនៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុឡើងវិញដោយសារខ្ញុំរក្សាក្របខ័ណ្ឌនៅនឹងបាទអញ្ចឹងក្រោយមកត្រាក់ដំណំក៏លោកបានទទួលបានការតែងតាំងជាថ្មីទៀតធ្វើជាអគ្គលេខាធិការដ្ឋានអគ្គលេខាធិការរងនៃអគ្គលេខាធិការនៃគណៈកម្មការទទួលបន្ទុកគោលនយោបាយសេដ្ឋកិច្ចហិរញ្ញវត្ថុដែលជាស្ថាប័នមួយធំដែលជាហៅថាជា policy making committee មួយធំសម្រាប់ថ្នាក់ជាតិទាំងមូលតែម្ដងបាទដែលមានអាដាមអគ្គប្រធានជាឧបញ្ញនប្រៃជាប្រធាននៅក្នុងគណៈកម្មការហើយខ្ញុំធ្វើការជាអគ្គលេខាធិការរងនៅនឹងហើយថ្មីថ្មីហ្នឹងប្រហែលខែមុននេះរាជរដ្ឋាភិបាលក៏បានតែងតាំងបន្ថែមមួយទៀតទៅជាអនុរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបាទហើយធ្វើមកដល់សប្ដាហ៍នេះឯងបាទសូមអរគុណអរគុណច្រើនចំពោះអាដាមហួតពុំដែលបានចែករំលែកនិងបង្ហាញពីថាលោកអញ្ជើញមកពីណាហើយមកដល់ណាឥឡូវនេះជាពិសេសខ្ញុំគិតថាក៏ជានិមិត្តរូបមួយដ៏ល្អសម្រាប់មន្ត្រីរាជការរបស់យើងលោកចេញពីជាគ្រូបង្រៀនឬក៏ជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យភូមិន្ទភ្នំអីភូមិន្ទសេដ្ឋកិច្ចជាសាស្ត្រសេដ្ឋកិច្ចណាវិទ្យាសាស្ត្រនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចហើយឥឡូវនេះបានក្លាយទៅជាសេដ្ឋវិទូហើយរហូតមកដល់បច្ចុប្បន្ននេះក៏បានក្លាយទៅជាអនុរដ្ឋលេខាធិការអញ្ចឹងខ្ញុំគិតថាលោកពិតជាបានដំណើរនៃការឆ្លងមួយចុះចំពោះនេះវិញសូមលោកស្រីទៀវច័ន្ទដេតជួយណែនាំបង្ហាញខ្លួនបន្តិចដែរសូមខ្លីខ្លឹមចាអរគុណលោកគ្រូចាសូមជំរាបសួរលោកជំទាវចាលោកលោកស្រីដែលបានចូលរួមទាំងអស់នាងខ្ញុំឈ្មោះទៀវច័ន្ទដេតចានាងខ្ញុំបានបង្កើតក្រុមហ៊ុនបោះពុំនាងខ្ញុំឡើងនឹងកាលពីឆ្នាំ2008ចារហូតមកដល់បច្ចុប្បន្ននឹងឯងចានាងខ្ញុំមានអាជីវកម្មតែមួយនឹងឯងចាសូមអរគុណចាបាទបាទអរគុណច្រើនចំពោះលោកស្រីអរចុះលោកបណ្ឌិតបានប្រថាវិញសូមមេត្តាណែនាំខ្លួនបន្តិចដើម្បីគេស្គាល់បាទដើម្បីបងប្អូនស្គាល់គោរពដល់អាដាមលោកទៀវហើយនឹងពីមិនដែលមានវត្តមាននៅទីនេះខ្ញុំបាទឈ្មោះប៉ាន់វុទ្ធាដែលតំណាងមកពីរាជបណ្ឌិតសភាកម្ពុជាបាទខ្ញុំបាទបានអតីតជាគ្រូបង្រៀនដែរនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបាទដល់ទៅខាងរាជបណ្ឌិតសភានោះបាទគឺក្លាយទៅជាត្រីស្រាវជ្រាវបាទហើយខ្ញុំក៏ធ្លាប់បាននិពន្ធសៀវភៅទស្សនវិជ្ជាមួយចំនួនបាទដែលមាននៅទីផ្សារបាទអាចលោកលោកស្រីអាចជើញរកមើលបានបាទហើយថ្ងៃនេះខ្ញុំចាប់អារម្មណ៍ទៅលើប្រធានបទដែលរដ្ឋាភិបាល Leading បានលើកឡើងគឺតកតងនឹងការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងនិងមានប្រសិទ្ធភាពខ្ពស់នេះគឺជាការចាប់ផ្ដើមមួយដើម្បីបំពាក់ភាពជាអ្នកដឹកនាំទៅដល់ប្រជាពលរដ្ឋឬក៏ប្រជាជាតិរបស់ខ្មែរយើងគ្រប់គ្នាផងដែរបាទយើងដឹងហើយថាការកសាងប្រទេសមួយគេអាចរស់បដាលឲ្យមនុស្សមកក្រុមតូចបាទដែលចេះដឹងខ្ពស់ហើយអាចមកដឹកនាំប្រជាពលរដ្ឋដែលមិនចេះអសរដើម្បីកសាងប្រទេសបាទឲ្យជឿនលឿនដោយសារតែអ្នកដឹកនាំមកក្រុមតូចនោះគាត់អាចមានភាពជាអ្នកដឹកនាំបាទគេប្រៀបធៀបការដឹកនាំនេះទៅនឹងរថភ្លើងមួយខ្សែដែលយើងមិនចាំបាច់បំពាក់ម៉ាស៊ីននៅគ្រប់ទូរថភ្លើងទេគឺសំខាន់ឲ្យតែបំពាក់ក្បាលម៉ាស៊ីនហ្នឹងឲ្យខ្លាំងបាទគឺយើងអាចអូសទូរថភ្លើងដទៃទៀតដែលគ្មានម៉ាស៊ីនទៅដល់គោលដៅដូចគ្នាបាទហើយយ៉ាងណាមិញក៏មានទស្សនៈមួយទៀតគេលើកឡើងថាដើម្បីកសាងប្រទេសឲ្យមានការរីកចម្រើនលុះត្រាតែប្រជាពលរដ្ឋទាំងអស់ហ្នឹងគាត់
មានការចេះដឹងខ្ពស់ទាំងអស់គ្នាមានភាពជាអ្នកដឹកនាំមានភាពជាអ្នកគ្រប់គ្រងនៅក្នុងខ្លួនទាំងអស់គ្នាទើបអាចកសាងសង្គមនឹងឲ្យវាជឿនលឿនបាទអញ្ចឹងនៅក្នុងនឹងយើងមើលកីឡាករអុំទូកអញ្ចឹងបើសិនជាអុំមិនស្រុះគ្នាឬក៏អីអញ្ចឹងគឺវាអាចលិចទូកឬក៏មិនអាចទៅដល់គោលដៅទូកនឹងវាអាចខុសនឹងគោលដៅដែលត្រូវទៅបាទអញ្ចឹងអរគុណដែលខ្ញុំបានចាប់អារម្មណ៍ទៅលើប្រធានបទថ្ងៃនេះហើយសូមជូនវេទិកាទៅអ្នកសម្របសម្រួលបាទអរគុណច្រើនលោកបណ្ឌិតប៉ាន់វថាហើយលោកបានចែករំលែកនៃការចំណាប់អារម្មណ៍ខ្លីដ៏សំខាន់មានន័យថាទី1គឺទូរត់ភ្លើងប្រសិនបើយើងបំពាក់កម្លាំងនៃម៉ាស៊ីនខ្លាំងសម្រាប់អុសរត់ទូរត់ភ្លើងហ្នឹងគឺយើងពិតជាអាចបង្កើតនៅក្រុមអ្នកដឹកនាំមួយក្រុមតូចដែលមានសមត្ថភាពដែលខ្លាំងអាចជួយដឹកនាំនាវាកម្ពុជារបស់យើងក្នុងការពាក់បំពាក់ពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំបណ្ដៃទី2ក៏លោកទទួលស្គាល់ថាដូចជាក្រុមអំទូកកីឡាករអំទូកដែលយើងត្រូវការប្រជាពលរដ្ឋទាំងអស់ចូលរួមអញ្ចឹងសូមឈានដល់លោកគ្រូកំអឿនម្ដងសូមអញ្ជើញបាទអរគុណសូមជម្រាបសួរបងបងបងជម្រាបសួរលោកជំទាវឯកឧត្តមបងប្អូនទាំងអស់បាទអឺតកតងទៅនឹងប្រធានបទយើងខ្ញុំដូចជាពេលអានដំបូងអត់យល់ដែរនិយាយទៅប្រធានបទប្រធានបទយើងព្រឹកនេះវាតកតងទៅនឹងគុណតម្លៃគុណតម្លៃនៃវិជាជាតិមួយបងប្អូនឥឡូវពិចារណាមើលប្រធានបទហ្នឹងបងប្អូនយល់អត់បងប្អូននៅមួយទីនេះចេញទៅវិញទីអត់យល់អត់ចេញអត់យល់ស្ដាយហ្មងបាទអឺគុណតម្លៃនៃវិជាជាតិមួយដែលមានទម្លាប់ដែលមានទម្លាប់ធ្វើការបាទទម្លាប់ធ្វើការអឺខ្លាំងខ្លាបាទទម្លាប់ធ្វើការខ្លាំងខ្លាឲ្យមានប្រសិទ្ធភាពទៀតមិនខ្លាំងខ្លាហើយខ្លោចទៅវិញខ្លាំងខ្លាហើយមានប្រសិទ្ធភាពបើស្អីក៏ចង់ភាពដែរបាទអាសុំសុំអធិស្ឋានបាទបងប្អូនអស់នេះខ្ញុំកំអឿនប្រវត្តិនឹងខ្លីៗចេញពី IFL បាទ Institute of Foreign Languages មកជាស្ថាប័នភាសាបរទេសកលវិទ្យាល័យភូមិន្ទភ្នំពេញចេញមកក៏ចូលធ្វើការនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញនឹងដដែលបាទធ្វើគ្រូអង់គ្លេសទៅហើយបានចេញពីហ្នឹងទៅទៅដល់ក្រសួងអប់រំយុវជននិងកីឡាស្គាល់លោកជំទាវសុជាតាច្បាស់កាលនោះលោកជំទាវអក្យរោគដូចគ្នាបាទឥឡូវលោកជំទាវឡើងដល់អនុរដ្ឋលេខាធិការបាទខ្ញុំមកជារាជធម្មតាវិញបាទហើយលោកជំទាវសក្តាកាលនោះទៅជប៉ុនមួយគ្នាគាត់គឺជាអនុប្រធានជាឋានអនុប្រធានជាឋានបច្ចេកវិទ្យាជាតែប៉ុតប្រធានហើយណាបាទ ABC បាទលើគាត់ឡើងដល់រដ្ឋមន្ត្រីបាទអញ្ចឹងខ្ញុំចេញមកពីក្រសួងមក CJCC ណាបងប្អូនស្គាល់ CJCC ចេញពី CJCC មក LSI ឥឡូវបានចេញពី LSI មកបង្កើតក្រុមហ៊ុនមួយខ្លួនឯងនៅក្នុងសម័យ COVID និយាយទៅ COVID អ្នកបង្កើតក្រុមហ៊ុនខ្ញុំនឹងថ្មងអញ្ចឹងមិនអរគុណ COVID ទេចង់និយាយថា COVID ឯងមកខ្ញុំធ្វើអីម្យ៉ាងបាទដើម្បីលេងជាមួយ COVID ឯងដែរបាទអញ្ចឹងមានន័យថាវាជាឱកាសមួយនៅក្នុងការបង្កើតក្រុមហ៊ុនមួយដែលធ្វើឲ្យបងប្អូន SME owner បាទអ្នករកស៊ីទទួលទាននឹងដែលគាត់រៀងសុញគំនិតហ្នឹងគាត់ចាប់ដើមមានអារម្មណ៍ថាអីមានត្រូវសុញអីកូវីដមកវាជាឱកាសមួយចំនួនដែរតាអញ្ចឹងមានគ្រូគ្រូយើងល្បីមួយចំនួននាំគ្នាកេះប្រាប់ដល់អីគុំនៅឈ្ងៀមសម័យកូវីដគឺជាសម័យប្រយុទ្ធនេះបងប្រតាគាត់ទេទៅសួរបងមើលសុំឲ្យគំនិតមួយមើលគាត់ឲ្យគំនិតមួយហ្នឹងសម័យកូវីដគឺជាសម័យប្រយុទ្ធបបិចឹងបានតាពាកមួយម៉ាត់ហ្នឹងទៅបកកប្រកាសមកតែអត់មានដេកទេបងប្អូននាំនេះប្រយុទ្ធ
ហើយពាក្យថាប្រយុទ្ធនឹងមិនអាចលេងកម្លាំងធម្មតាបានទេចាស់ហើយបានយើងជឿថាបានបងខោចន្ទរដ្ឋាមួយនេះគឺថាដូចជាហៅថាប្រហែលជាអាចថាទេពកសោកថាបាននេះព្រោះវិញមិនសិនមិញឯកឧត្តមណាត់មិនរឿនលោកថាមិនងាយមានអ្នកដល់ទេពកសោលទេខ្ញុំជឿថាកកោកកាយរកជើងខ្លាំងមកអញ្ចឹងព្រឹកនេះមាននឹងមានជើងខ្លាំងបរោះហើយការវាល្ងាចវិញមានជើងខ្លាំងនារីជួនកាលអត់ដឹងមកពីណាបងប្អូនដល់ពេលចេញមកចុះនៅលាក់នៅតនេះសោះអញ្ចឹងបងប្អូនជើងចូលមកនឹងត្រូវបាទនឹងជើងខ្លាំងកន្លែងណាជួនកាលបងប្អូនអ្នកជើងចូលរួមនឹងក៏អាចជាជើងខ្លាំងមួយប៉ុន្តែបើមិនមានកម្មវិធីអត់ចេញមកទេហើយអត់ចេញជារៀងរហូតបាទសូមអរគុណខ្ញុំចាប់អារម្មណ៍ហ្នឹងបាទអរគុណច្រើនលោកគ្រូកំអឿនបាទថ្ងៃនេះយើងផ្ដោតខ្លាំងមែនតើតទៅទៅនឹងរឿងអរគុណតម្លៃនៃប្រជាជាតិមួយដែលមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លាហើយនឹងមានប្រសិទ្ធភាពខ្ពស់តើនៅពេលដែលប្រជាជាតិមួយមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់នេះតើវាផ្ដល់គុណតម្លៃអីដែរដែលយើងគិតថាសំខាន់បំផុតសម្រាប់ជាតិសាសន៍មួយនឹងជាងខ្ញុំគិតថាសូមចាប់ផ្ដើមពីលោកស្រីទាវច័ន្ទដេតសូមរយៈពេល5នាទីសូមអ្នកដែលរៀបចំពេលសូមជួយសម្រួលពាក់ព័ន្ធនឹង5នាទីដោយសារពេលវេលានឹងវាខោចមែនទែនលោកគ្រូចាអរគុណចាលោកគ្រូអរគុណចានាងខ្ញុំទាវច័ន្ទដេតចាអញ្ចឹងនាងខ្ញុំសូមចូលរួមតាក់ទងជាមួយនឹងគុណតម្លៃថាបើសិនជាប្រជាជាតិមួយចាមានប្រជាជនចាទាំងអស់នៅក្នុងប្រទេសនោះចានៅក្នុងជាតិមួយហ្នឹងគាត់មានទម្លាប់ធ្វើការខ្លាំងក្លាហើយមានប្រសិទ្ធភាពខ្ពស់ទៀតថាតើមានគុណតម្លៃអ្វីអឹមយើងនាងខ្ញុំអាចសូមលើកយកឧទាហរណ៍បច្ចុប្បន្នហ្នឹងចាតាំងពីអតីតកាលដល់បច្ចុប្បន្នហ្នឹងដូចជានៅប្រទេសនៅអឺរ៉ុបចាប្រទេសនៅអឺរ៉ុបហើយដូចជាជប៉ុនចាដូចជាកូរ៉េចាដូចជាប្រទេសចិនចាក្នុងប្រទេសទាំងអស់ហ្នឹងសិតតែមានប្រជាជនដែលមានការតស៊ូធ្វើការប្រឹងប្រែងណាចាបើគិតទៅតាំងពីសម័យអតីតកាលរហូតមកដល់បច្ចុប្បន្នយើងខ្ញុំឃើញណាចាគាត់ធ្វើការតស៊ូប្រឹងប្រែងហើយជាពិសេសទៅទៀតប្រជាជននៅក្នុងប្រទេសហ្នឹងគឺចូលចិត្តរៀនសូត្រណាអញ្ចឹងទៅប្រឹងប្រែងស្វែងរកនៅវិធីសាស្ត្រថ្មីថ្មីចាដើម្បីធ្វើការឲ្យកាន់តែមានប្រសិទ្ធភាពអញ្ចឹងយើងមើលចាតើប្រជាជននៅប្រទេសអឺរ៉ុបតើអឺរ៉ុបរីកចម្រើនទេចាតើជប៉ុនរីកចម្រើនទេចាជាសិទ្ធិជាតិសាសន៍ដែលនាំមុខនៅក្នុងពិភពលោកថាតើកូរ៉េរីកចម្រើនទេចាថាតើចិនមិនដែរចង់ខ្លាយទៅជាដើរប្រឡំប្រសងជាមួយនឹងអឺរ៉ុបហើយចាអញ្ចឹងយើងឧទាហរណ៍ប្រទេសទាំងអស់ហ្នឹងគឺសិទ្ធិតែប្រទេសដែលមានប្រជាជនធ្វើការដែលមានប្រសិទ្ធភាពចាខ្លាំងក្លាប្រសិទ្ធភាពនឹងបានមកពីគាត់តែងតែប្រឹងប្រែងរៀនសូត្រហើយរកវិធីថ្មីថ្មីនៅក្នុងការអភិវឌ្ឍនៅក្នុងការងាររបស់គាត់អញ្ចឹងប្រជាជននឹងប្រទេសណាក៏ដោយការពិតនេះគឺជាពាក្យមួយឃ្លាដែលមានអត្ថន័យខ្លាំងមែនទែនចាការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពនឹងគឺវាមានឥទ្ធិពលសម្រាប់គ្រប់ប្រទេសទាំងអស់ហ្នឹងចាគ្រប់មនុស្សទាំងអស់គ្រប់ប្រជាជនទាំងអស់ហ្នឹងឲ្យតែប្រជាជាតិណាដែលអាចអភិវឌ្ឍនឹងឲ្យប្រជាជនខ្លួនឯងបានយល់ថាការធ្វើការដែលមានទម្លាប់ខ្លាំងក្លាហ្នឹងវាជាវាគឺមានសារៈសំខាន់អញ្ចឹងត្រូវឲ្យគាត់ចេះប្រឹងចាប្រជាជននៅក្នុងប្រជាជាតិមួយហ្នឹងបើសិនជាគាត់ចេះប្រឹងដឹងតារីចម្រើនហើយប៉ុន្តែមួយទៀតបើគាត់ចេះប្រឹងហើយត្រូវឲ្យគាត់ចេះរៀនសូត្រធ្វើការយ៉ាងម៉េចអភិវឌ្ឍ
ឲ្យកាន់តែមានប្រសិទ្ធភាពមានការបន្តការអភិវឌ្ឍរហូតដូចជប៉ុនណាគាត់មានអឺពីរដែលល្បីចាគឺ 5S and Kaizen ចាគឺ Kaizen ហ្នឹង Kaizen ហ្នឹងគឺជាវិធីសាស្ត្ររបស់ជប៉ុនដែលមានប្រសិទ្ធភាពនៅក្នុងការកសាងប្រទេសជប៉ុនគឺ Kaizen ហ្នឹងគឺជាអឺពាក្យបំមាត់ដែលថាគឺអភិវឌ្ឍផ្លាស់ប្ដូររហូតគឺផ្លាស់ប្ដូររហូតគឺរក the way ថ្មីរកវិធីសាស្ត្រថ្មីនៅក្នុងការធ្វើការដដែលក៏ដោយធ្វើការងារថ្មីក៏ដោយគឺត្រូវរកវិធីថ្មីថ្មីរហូតចាដើម្បីធ្វើការមួយនឹងឬក៏ដើម្បីធ្វើការណាមួយដែលគាត់ចង់ធ្វើអញ្ចឹងពាក្យថា Kaizen មួយម៉ាត់ហ្នឹងគឺជាពាក្យដែលជនជាតិជប៉ុនប្រើប្រាស់តាំងពីដើមរហូតដល់ឥឡូវហ្នឹងហើយបន្តប្រើប្រាស់អញ្ចឹងជប៉ុនគាត់នៅតែបន្តការរីកចម្រើនជារៀងតែរហូតចាមិនឈប់នៅអឺរ៉ុបក៏ដោយចានៅអឺរ៉ុបតាមពិត Kaizen ហ្នឹងដូចជាជប៉ុនថារបស់ជប៉ុនប៉ុន្តែអឺរ៉ុបដូចជាថារបស់ចេញពីអាមេរិកចាក៏គេប្រើវិធីសាស្ត្រហ្នឹងដែរដើម្បីបន្តការអភិវឌ្ឍហ្នឹងគឺគេប្រើវិធីសាស្ត្រធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពហ្នឹងគឺគេបន្តប្រើវិធីសាស្ត្រក្នុងការកែលម្អជាប់ជានិច្ចចាហើយមួយវិញទៀតការពង្រីកនៅក្នុងការចេះដឹងរបស់ប្រជាជននៅក្នុងប្រទេសដែលរីកចម្រើនហ្នឹងគឺគាត់ឲ្យតម្លៃនៅលើការសិក្សាណាអញ្ចឹងគឺឲ្យមនុស្សចេះប្រឹងប្រែងឲ្យមនុស្សចេះរៀនសូត្រដើម្បីរកវិធីសាស្ត្រថ្មីថ្មីនៅក្នុងការធ្វើការយើងមើលប្រទេសចិនចាប្រទេសចិនកាលពីមុនគឺជាប្រទេសមួយដែលមានប្រជាជនច្រើនហើយមើលទៅដូចជាគាត់មានផលិតផលរៀងអន់ដូចថារៀងក្រីក្រប៉ុន្តែនៅពេលដែលគាត់ចម្លងអាការប្រើប្រាស់ហ្នឹងមកពីលោកខាងលិចណាចាគាត់ខំប្រឹងហើយគាត់ចម្លងប្រសិទ្ធភាពចាពីដំបូងចិនក៏មនុស្សប្រឹងដែរប៉ុន្តែចិនអត់សូវរីកចម្រើននៅអឺរ៉ុបទេអញ្ចឹងគាត់មើលមកថាអូគាត់ខ្វះប្រសិទ្ធភាពអញ្ចឹងគាត់បង្កើនប្រសិទ្ធភាពអបិជីជនគាត់ទៀតប្រសិទ្ធភាពកើតមាននៅក្នុងប្រទេសចិនប្រជាជនប្រឹងប្រែងស្រាប់ទៅហើយឥឡូវចិនហ្នឹងគាត់ចាប់ដើមមានសន្ទុះខ្លាំងមែនទែនហើយទៅជាដូចមិនដល់ថ្នាក់មហាអំណាចសេដ្ឋកិច្ចប៉ុន្តែជាមហាអំណាចសេដ្ឋកិច្ចទី2ដែរហើយមានផលិតផលនិងមានវត្ថុជាច្រើនដែលចិនបានអភិវឌ្ឍនេះដោយសារតែអីគាត់មានប្រជាជនដែលធ្វើការតស៊ូប្រឹងប្រែងហើយគាត់បន្ថែមប្រសិទ្ធភាពនៅក្នុងការងារទៅធ្វើឲ្យគាត់ទទួលការរីកចម្រើនដូចនេះចាសូមបាទអរគុណច្រើនលោកស្រីទៀវចន្ទដេងបាទលោកស្រីបានបង្ហាញថាបើប្រជាជាតិមួយដែលមានទំលាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់នោះវានឹងធ្វើឲ្យប្រទេសជាតិរបស់ខ្លួនរីកចម្រើនជាពិសេសលោកស្រីបានបង្ហាញពីនៅអឺរ៉ុបក៏ដូចជានៅជប៉ុននៅកូរ៉េនិងនៅប្រទេសចិនថាចាំបាច់ខ្លាំងទាមទារឲ្យមានទាំងទំលាប់ធ្វើការងារឲ្យខ្លាំងក្លាហើយបូកនឹងពាក្យប្រសិទ្ធភាពខ្ពស់ដែលអាចថាជប៉ុនជាគំរូគឺពាក្យ Kaizen Continuous Improvement មានន័យថាបន្តធ្វើការឲ្យប្រសើរឬក៏អភិវឌ្ឍឲ្យប្រសើរឲ្យប្រសើរទៀតដល់អត់ឈប់ឈរអូខេនៅក្នុងនឹងដែរចំពោះលោកគ្រូកឹមអឿនវិញយល់ថាគុណតម្លៃនៃប្រជាជាតិមួយដែលមានទំលាប់ធ្វើការខ្លាំងក្លាហ្នឹងតើវាមានគុណតម្លៃសំខាន់អីសម្រាប់ប្រជាជាតិមួយនឹងសុំជួយបាទសូមអរគុណលោក5នាទីដែរបាទសូមអរគុណបាទអឺតកតុងទៅនឹងប្រធានបတ်នឹងខ្ញុំដូចជាគិតអញ្ចឹងមួយប៉ុន្តែខ្ញុំគិតមួយទៀតខ្ញុំគិតមួយទៀតថាតើមានស្អីនៅខាងក្នុងដែលវាដោះងាស់មកអញ្ចឹងខ្ញុំមកថាដើមឈើអញ្ចឹងតើវាមានស្អីអាបដូលវាខាងក្នុងជាតិវាស្អីដែលវាដោះមកទៅលើដែលវាអត់ខ្លាចអីដើមឈើវាដោះមកទំភឹងមនុស្សចាស់មកបាទមានតែដើមឈើអត់មានដោះរៀងខ្លាចទេណាអញ្ចឹងហេតុអីបានជាមនុស្សយើងនឹងគេដតៃធ្វើបានជនជាតិដតៃធ្វើបានប៉ុន្តែយើងឬក៏អ្នកដតៃទៀតហាក់បីដូចជាធ្វើអត់បានប្រហែលជាមានអាខាងក្នុងនឹងវាខុសគ្នាតែខ្ញុំមើលក្នុងវិធានបတ်ហ្នឹងណាតើគុណតម្លៃអីដែលមនុស្សមានហ្នឹង
តើគុណតម្លៃអីដែលជប៉ុនជាជប៉ុនអញ្ចឹងខ្ញុំចង់ឲ្យយល់ពាក្យគុណតម្លៃបន្តិចសិនតែបងប្អូនគុណតម្លៃនេះខ្ញុំអាចបងប្អូនអាចទៅវិញចេះពាក្យនឹងមួយច្បាស់បន្តិចព្រោះខ្ញុំជឿថាបងប្អូនចេះអត់សូវច្បាស់ទេពាក្យច្រើនណាហើយខ្ញុំក៏មិនជាច្បាស់ពេកដែរតែមើលយើងអាចសួរគ្រូធំអីថែមអឺគុណតម្លៃមានន័យថាយើងឲ្យអាថ្លៃនឹងគុណដងអកណាឲ្យស្អីច្រើនដងថ្លៃទៅវាគុណតម្លៃហ៎បាទឧមាថាឥឡូវយើងឃើញជនជាតិខាងបងប្អូនកូនចៅចិនហ្នឹងគាត់ឲ្យថ្លៃទៅលើរឿងរស់ស៊ីឬក៏សំចៃតែកូនចៅចិនមួយពុំអ្វីក៏កាក់ក្លាបងបងតាំងដាំត្រុនបាទសំកោតប្រសាឲ្យទៅកន្លែងណាក៏រៀនដែរបងអញ្ចឹងហេតុអីបានជាអញ្ចឹងនឹងដោយសារតែអាក្នុងឲ្យតម្លៃអញ្ចឹងគុណតម្លៃឲ្យទ្វេដងអញ្ចឹងបានធ្វើឲ្យយើងឃើញមានខុនចែកអញ្ចឹងគាត់រៀងធូរធារដែរអញ្ចឹងមានន័យអាខ្ញុំចង់មកប្រធានបទយើងតើវាមកពីស្អីបានវាមានទម្លាប់អាកាងារខ្លាំងហ្នឹងតើវាមានស្អីនៅខាងក្នុងយើងចង់ដឹងឯងបងប្អូនយើងចង់ដឹងអាហ្នឹងស្អីដែលវានៅខាងក្នុងនេះវាជួយរុញមនុស្សឲ្យធ្វើការខ្លាំងខ្លាហ្នឹងខ្ញុំចង់ឲ្យបងប្អូនជជែកគ្នាកន្លែងហ្នឹងអញ្ចឹងមានន័យថាប្រកាសជាមានស្អីមួយហើយដែលធ្វើឲ្យយើងមានអ្នកមានអ្នកក្រអ្នកខំប្រឹងអ្នកអត់ខំប្រឹងអ្នកខ្លះបុគ្គលិកប្រហែលជាមានស្អីគាត់ថាធ្វើមកបានណាហើយជាអាខាងក្នុងនឹងវាអញ្ចឹងបានអាចចេញមកវាខ្លាំងអត់កើតចុះអ្នកដែលគាត់ប្រឹងធ្វើការស្លាប់ចោលបាទស្លាប់ចោលរីកងរដ្ឋាគាត់ប្រឹងក្រសួងកិច្ចការនារីមិនសិនមិញលោកជំទាវបានមានប្រសាសន៍រឿងមួយគាត់ថាប្រឹងដើម្បីអនាគតកូនហើយនឹងចៅគាត់អញ្ចឹងអានឹងជាបដូលខាងក្នុងមែនតើអាបដូលខាងក្នុងមែនតើបងប្អូនរកឲ្យឃើញខ្ញុំជឿថាបរិអាបដូលនឹងអាប្រភពនឹងឃើញគឺយើងទាំងអស់គ្នានឹងគឺមិនធម្មតាទេនិយាយទៅយើងមានសក្តានុពលមួយដ៏អស្ចារ្យប៉ុន្តែអត់ប្រើរកអត់ឃើញនៅវិញវាន់ក្នុងមួយជាតិនឹងគឺរកអត់ឃើញធ្វើតែធម្មតាអញ្ចឹងទៅតែខ្ញុំបានឆ្លងកាត់ពីគ្រូបង្រៀនទៅក្រសួងមក CJCC ទៅកម្មួយជប៉ុនមក LSI ធ្វើការជា motivator ហ្នឹងគឺហាក់បីដូចជាមានការផ្លាស់ប្ដូរដូចជាមានស្អីមួយយ៉ាងដែលពុកនៅខាងក្នុងធ្វើឲ្យខ្ញុំគឺថាដេកអត់ពួនដេកពួនអត់បានមានន័យថាវាស្អីមួយដែលខ្ញុំឲ្យនៅខាងក្នុងបងប្អូនអាចទាញដឹងថាស្អីដែលជាបណ្ដូលក្នុងរបស់ខ្ញុំស្អីដែលជាបណ្ដូលក្នុងរបស់គ្រូហៅចន្ទរដ្ឋាខ្ញុំគិតថាយើងប្រហែលជាត្រូវរកអានឹងឲ្យឃើញក្នុងជាតិនេះរកឲ្យឃើញបើរកមិនឃើញទេគឺយើងអត់អាចទៅខ្លាំងក្លាបានទេបាទចាឥឡូវខ្ញុំឲ្យឧទាហរណ៍បងប្អូនខ្ញុំឲ្យខ្ញុំឡប់មកពាក្យគុណតម្លៃឥឡូវខ្ញុំឲ្យពាក្យថាគុណតម្លៃនៃការរស់នៅឥឡូវបងប្អូនណាគុណតម្លៃនៃការរស់នៅឧទាហរណ៍ថាយើងមានសុខភាពក្នុងពេលតែមួយហ្នឹងយើងទាំងអស់គ្នាឲ្យតម្លៃសុខភាពប្រមាណឲ្យតម្លៃទៅលើការអភិវឌ្ឍខ្លួនប្រមាណឲ្យតម្លៃទៅលើគូសកលប្រមាណណាបាទគូណែរាប់អានមិត្តភ័ក្តិប្រមាណហើយបងប្អូនចាប់ផ្ដើមមើលឥឡូវហ្នឹងបងប្អូនឲ្យមួយណាជាងក្នុងការរស់នៅរបស់បងប្អូនពាក្យច្រើនឲ្យតម្លៃទៅលើការងារពាក្យច្រើនចឹងធ្វើកាន់តាំងពីព្រឹកទៅល្ងាចបើមើលម៉ោងនៃការធ្វើការហើយម៉ោងនៃពេលវេលានៅជាមួយគ្រួសារម៉ោងនៃពេលវេលាដែលយើងចំណាយជាមួយនឹងអាសុខភាពបងប្អូនឃើញគុណតម្លៃហ្នឹងហ្មងមិនបានជាបងប្អូនធ្វើកាន់តាំងពីព្រលឹមទៅព្រលប់ដល់សារបងប្អូនឲ្យតម្លៃអាការងារហ្នឹងហើយមិនបានជាមិនសូវចូលអាសុខភាពហ្នឹងមិនសូវខ្វល់ដល់សារឲ្យតម្លៃវាតិចហ្នឹងឯង
អានេះគុណចំពោះគុណតម្លៃនៃការរស់នៅវាមានគុណតម្លៃស្នូលទៀតឧទាហរណ៍ថាយើងឲ្យតម្លៃទៅលើការរាប់អានបាទអស់ម៉ោងហើយហ្នឹងហើយខ្ញុំសូមបន្ថែមចាំនៅពេលម៉ោងក្រោយទៀតចា៎បាទអរគុណច្រើនចំពោះលោកគ្រូកំអឿនដែលបានព្យាយាមចែកទម្លែកឲ្យយល់ពីអត្តន័យនៃពាក្យគេហៅថាគុណតម្លៃតែម្ដងតម្លៃដែលវាមានផលជាគុណឬក៏ថ្លៃជាគុណទៅទៀតអាចនិយាយបានថាបើសិនជាយើងរកឃើញបុព្វហេតុនៃជីវិតរបស់យើងតាមតើចាំបាច់អីដែលវាត្រូវបង្កើតតម្លប់ធ្វើការងារឲ្យខ្លាំងក្លាហើយនឹងមានប្រសិទ្ធភាពខ្ពស់នេះតើវាផ្ដល់នូវគុណតម្លៃវាតម្លៃស្អីដែលវាផ្ដល់ភាពជាគុណដល់ជីវិតរបស់យើងនោះយើងនឹងអាចបង្កើតតម្លប់នឹងបានអញ្ចឹងលោកព្យាយាមជួយបង្ហាញពីនៅក្នុងឫសគល់វិញអូខេលោកក៏បាននិយាយដែរតើតើនៅក្នុងសម័យ Covid ថាធ្វើយ៉ាងម៉េចដើម្បីជួយប្រជាជាតិរបស់យើងជាពិសេសអ្នកដែលកំពុងតែធ្វើអាជីវកម្មបើជាសាររបស់ខ្ញុំយើងត្រូវតែចាប់ផ្ដើមបង្កើតតម្លប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពឲ្យខ្ពស់នោះនឹងអាចជួយឈ្នះនៅក្នុងសម័យ Covid នេះបានប៉ុន្តែបើអត់ខ្លាំងហើយប្រសិទ្ធភាពវាធ្លាក់ទៀតប្រហែលជា Covid នឹងនាំយើងទៅជាមួយតែម្ដងអរគុណអញ្ចឹងសូមចុះបណ្ឌិតលោកបណ្ឌិតប៉ាន់វត្ថាវិញតើលោកយល់ថាគុណតម្លៃនៃប្រជាជាតិមួយដែលមានតម្លប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធិវាខ្ពស់នឹងមានគុណតម្លៃអ្វីខ្លះដែលគិតថាសំខាន់បំផុតបើមានពេលលោកគ្រូតែ5នាទីសម្រាប់និយាយជូនទៅជនរួមជាតិរបស់យើងសូមអញ្ជើញបាទសូមអរគុណបាទតើតងនឹងលោកគ្រូកឹមអឿនគាត់ចង់និយាយអំពីគុណតម្លៃដែលចង់និយាយអ្វីដែលចេញពីខាងក្នុងទៅបាទអញ្ចឹងបើសិនជាយើងវិភាគទៅលើប្រធានបទនេះតកតងនឹងគុណតម្លៃដែលអ្វីដែលចេញពីក្នុងខ្លួនមនុស្សទៅបាទគឺវាមានតែឆន្ទៈបាទមនសិការសតិការហើយនឹងសតិសម្បញ្ញៈណាដែលជាប្រភពរុញឲ្យមនុស្សអាចធ្វើការងារដោយប្រឹងប្រែងបាទដោយប្រសិទ្ធភាពពីព្រោះឆន្ទៈគឺជាការតាំងចិត្តជាការបដិញ្ញាចិត្តបាទមនសិការគឺការភ្ញាក់អលឹកបាទចឹងនៅក្នុងនឹងកាលណាជនជាតិយើងវាមានអាការភ្ញាក់អលឹកនឹងបាទវារុញវាជំរុញឲ្យមនុស្សនឹងខំបាទហើយសតិការគឺការប្រុងប្រយ័ត្នបាទការប្រុងប្រយ័ត្នអញ្ចឹងកាលណាយើងធ្វើអីមួយដោយប្រុងប្រយ័ត្នដោយយកចិត្តទុកដាក់គឺផលវាកើតឡើងបាទហើយសតិសម្បញ្ញញ្ញៈគឺជាអង្គមួយដែលបែងចែកនៅកុសលតម្លៃដែលយើងនិយាយថាសិលធម៌ជាប្រភពដែលនាំឲ្យមានវិន័យវិន័យជាប្រភពដែលសិលធម៌និងវិន័យជាប្រភពដែលនាំឲ្យមានជោគជ័យនៅក្នុងការងារអញ្ចឹងអាហ្នឹងហើយដែលយើងហៅថាគុណតម្លៃដែលចេញពីក្នុងខ្លួនមនុស្សបាទប៉ុន្តែខ្ញុំវិភាគទៅលើជ្រុងមួយទៀតរបស់ប្រធានបទគឺត្រង់ពាក្យថាតម្លៃនៃប្រជាជាតិមួយដែលខំធ្វើការបាទតើវាផ្ដល់គុណអីខ្លះបាទអញ្ចឹងការពន្យល់ទៅលើពាក្យគុណគុណនឹងគឺធ្វើឲ្យវាចម្រើនឡើង1ទៅជា10 10ទៅជា20 20ទៅជា100បាទគុណមានន័យទី2គឺវាតកតងជាមួយនឹងភាពល្អសភាវៈល្អឬអ្វីដែលត្រឹមត្រូវនៅខាងក្រៅនៅក្នុងធម្មជាតិបាទហើយមនុស្សចាប់វាយកមកដាក់នៅក្នុងខ្លួនដើម្បីបាទដឹកនាំជីវិតគុណមួយទៀតគឺមានន័យថាតបស្នងបាទដែលយើងម៉ែឪចិញ្ចឹមកូនដល់ចាស់ទៅកូនត្រូវចិញ្ចឹមម៉ែឪវិញបាទអញ្ចឹងការងារខ្លាំងក្លា
ដែលមនុស្សខំប្រឹងធ្វើហើយនឹងប្រសិទ្ធភាពការងារហ្នឹងវាអាចធ្វើឲ្យបុគ្គលហ្នឹងក្លាយជាបុគ្គលគំរូក្លាយជាបុគ្គលដែលគេគោរពរាប់អានក្លាយជាបុគ្គលដែលមានភាពថ្លៃថ្នូរបាទហើយក៏វាបង្កើតនៅភាពស្ដុកស្ដម្ភភាពមានបានសម្រាប់បុគ្គលហ្នឹងអញ្ចឹងដោយសារអាការខំប្រឹងធ្វើការវាបង្កើតបាននៅអាតម្លៃទាំងអស់ហ្នឹងបាទទើបមនុស្សហ្នឹងចង់ចាប់វាយកមកដាក់នៅក្នុងខ្លួនដើម្បីដឹកនាំជីវិតបាទសូមអរគុណបាទអរគុណច្រើនលោកបណ្ឌិតដែលបានចែករំលែកពីរតែម្ដងតែគុណតម្លៃខាងក្នុងអីដែលធ្វើឲ្យយើងប្រឹងប្រែងនោះគឺតកតងទៅនឹងឆន្ទៈមនសិការសតិការនិងសតិសម្បញ្ញៈហើយអ្វីដែលសំខាន់មួយទៀតនោះគឺលោកបានបង្ហាញថាអ្វីដែលជាអត្តន័យនៃពាក្យគុណតែម្ដងមានន័យថាគុណគឺវាផ្ដល់ជាប្រយោជន៍ឬក៏អ្វីដែលជាប្រយោជន៍គុណអ្វីដែលល្អត្រឹមត្រូវហើយនឹងគុណគឺជាការតបស្នងហើយសំខាន់ដែរដែលលោកបានចែករំលែកថាកាលណាមនុស្សមានទម្លាប់ធ្វើការងារខ្លាំងខ្លានិងមានប្រសិទ្ធភាពខ្ពស់វាផ្ដល់នូវគុណតម្លៃទៅបុគ្គលនោះវិញគឺភាពគំរូភាពថ្លៃថ្នូរភាពស្ដុកស្ដម្ភឬក៏ភាពសម្បូររុងរឿងអញ្ចឹងខ្ញុំគិតថានេះក៏ជាសារមួយដ៏សំខាន់ដែរតាមរយៈលោកបណ្ឌិតចុះអមឯដំខាងសេដ្ឋកិច្ចវិញមើលថាជ្រុងជាលក្ខណៈទាំងមីក្រូនិងម៉ាក្រូពេលដែលប្រជាជាតិមួយមានទម្លាប់ធ្វើការងារដ៏ខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់នោះវាផ្ដល់គុណតម្លៃស្អីទៅជាតិសាសន៍និងទាំងមូលទាំងកម្រិតនៃមីក្រូក៏ដូចជាកម្រិតម៉ាក្រូសុំជិញឯដំបាទសូមអរគុណបងរដ្ឋាបាទខ្ញុំបានស្ដាប់មកក៏បានទៅសេចូលយ៉ាងជឿយកចិត្តទុកដាក់ពីវាគ្មិនបងចន្ទេតហើយបងរឿនហើយនឹងលោកបណ្ឌិតបាទប៉ាន់វុថាហើយខ្ញុំថាវាគ្មិនទាំងបីលោកបានបង្ហាញអ្វីដែលជាគុណតម្លៃជាស្នូលហើយអ្វីដែលនាំឲ្យយើងមានថាចង់ប្រែខ្លួនពីមនុស្សមួយទៅមនុស្សមួយផ្សេងទៀតមែនទែនខ្ញុំតែជម្រាបសហការីមិញខ្ញុំថាជួនកាលគេយល់ច្រឡំថាយើងចង់ប្រកួតប្រជែងជាមួយអ្នកនោះមែននោះប៉ុន្តែខ្ញុំជម្រាបគាត់ថាយើងអត់ទៅប្រកួតប្រជែងជាមួយអ្នកជំនាញខ្លួនយើងប៉ុន្តែយើងសិក្សាយើងសង្កេតហើយយើងចាប់យកអ្វីដែលល្អប៉ុន្តែអ្វីដែលយើងប្រកួតប្រជែងហ្នឹងគឺប្រកួតប្រជែងនឹងខ្លួនឯងតើតើខ្ញុំថ្ងៃហ្នឹងហើយធៀបមួយខ្ញុំពីម្សិលមិញហើយធៀបជាមួយខ្ញុំនៅថ្ងៃស្អែកតើខ្ញុំអាចធ្វើខ្លួនឯងឲ្យបានប្រែក្លាយទៅអ្វីខ្លះអាហ្នឹងដែលអ្វីដែលយើងត្រូវធ្វើហើយខ្លួនឯងល្អបំផុតគឺការកសាងទម្លាប់នេះល្អដូចបងរឿនគាត់បានលើកយ៉ាងដើមតើយើងឲ្យតម្លៃលើស្អីហ្នឹងគឺសំខាន់អាកាបង្កើតជាទម្លាប់ហ្នឹងគឺយើងត្រូវដឹងថាយើងធ្វើខ្លះឥឡូវនិយាយពីខ្លួនយើងផ្ទាល់បាទខ្ញុំឲ្យតម្លៃទៅហៅ work life balance ចុះយើងធៀបយ៉ាងប៉ុណ្ណេះក្នុងចំណោមហ្នឹងថាខ្ញុំត្រូវចំណាយពេលប្រហែលម៉ោងក្នុងមួយថ្ងៃដើម្បីហាត់កីឡារក្សាខ្លួនយើងកុំឲ្យឆាប់ចាស់ហ្នឹងមួយធ្វើម៉េចខ្លួនយើងឲ្យមានសុខភាពល្អហឺពីរពលកណ្ដាលសុខភាពល្អផ្លូវកាយយើងល្អផ្លូវចិត្តយើងប្រកែផ្លូវបញ្ញាយើងក៏វាព្រឺស្វាងដែរអាហ្នឹងទៅវាទៅទាំងព្រមគ្នាបាឡានហៅ full option មកយ៉ាងឲ្យវាអញ្ចឹងឡើយអាទៅចំណាយពេលជាមួយក្រុមគ្រួសារប៉ុណ្ណាឲ្យតម្លៃទៅលើប្រពន្ធកូនប៉ុណ្ណាឲ្យតម្លៃទៅលើការងារប៉ុណ្ណាឲ្យតម្លៃទៅលើមិត្តភក្តិប៉ុណ្ណាអញ្ចឹងពេលវេលាអ្នកណាក៏ថ្លៃដែរប៉ុន្តែស្រួលយើងឲ្យតម្លៃស្អីហើយបើយើងឲ្យមួយផ្ទៀងទៅមួយគិតទៅធ្វើការស្រាប់តែធ្វើការខ្សោយបេះដូងឬក៏បេះដូងកាំងអីស្លាប់នៅកន្លែងធ្វើការក៏វាអត់មានន័យដែរយើងខំធ្វើការប៉ុន្តែយើងធ្វើការផង balance ផងឡើយថាធ្វើការដើម្បីល្អប្រសើរនៅជីវៈធ្វើការដើម្បីជាគំរូដល់អ្នកដែលធ្វើការនៅក្រោមយើងពួកយើងត្រូវដឹកនាំគាត់ជាគំរូហើយដើម្បីធ្វើមេដឹកនាំមួយបាន
បើយើងធ្វើការនឹងធ្វើការអត់ smart ទៅ work out smart work out hard ហើយ work out fast ទេយើងមិនអាច inspire ទេព្រោះអ្វីដែលវាមិនដើម្បីលើកខាងដើមថាធ្វើម៉េចជា trigger មួយធ្វើម៉េចឲ្យយើង break through អានឹងមួយបានតោះតែមានស្អីមួយ push អានឹងមួយអញ្ចឹងបើ push បើវាខ្លួនរៀមតខ្ញុំថាសង្កេតឃើញថ្នាក់ដឹកនាំជួយវិញដែលជារៀមច្បងយើងឃើញអ្វីដែលលោកបានធ្វើវា inspire យើងវាធ្វើឲ្យយើងទាញវាចង់បានហើយខ្ញុំចង់ចែករំលែកមួយទៀតរឿងសំខាន់ដែរព្រោះនេះជាបទពិសោធន៍ផ្ទាល់ខ្លួនហើយជាបទពិសោធន៍ខ្ញុំសង្កេតឃើញខ្ញុំធ្លាប់ទៅធ្វើការនៅសង្ឃបុរី7ឆ្នាំកន្លងខ្ញុំសង្កេតឃើញថាមុខមាត់គាត់មុខមាត់ខ្ញុំមិនខុសគ្នាទេបើយើងដើរចូលទៅផ្សារគាត់មិនដឹងថាខ្ញុំជាជាតិខ្មែរទេបាទពុំមុខស្រៀងដូចគ្នាប៉ុន្តែហេតុអីបានជនជាតិនឹងវាលយម៉េះខ្ញុំប្រាប់វាលយណាអ្នកខ្លះថាគាត់អឺតកតោមថាគាត់នឹងមុតដល់វាខ្ញុំអត់ប្រាប់ភាសានឹងថាហេតុអីបានគាត់លយម៉េះហេតុអីបានគាត់លយដល់បងលើកវិញដើរមិញថាគាត់ធ្វើការអត់ឈប់ទេហើយអសារណាស់ជនជាតិនេះធ្វើអត់ឈប់ខ្ញុំធ្វើការពីម៉ោង8កន្លះព្រឹកខ្ញុំដឹងថាគេចូលម៉ោង8កន្លះឬក៏9អាស្រ័យលើស្ថាប័នខ្ញុំថាឡើងខ្ញុំម៉ោង9ចុះចូលម៉ោង9និងចប់ម៉ោង6ល្ងាចមានពេលញ៉ាំបាយតែ6ម៉ោងឯងសម្រាប់ញ៉ាំបាយប៉ុន្តែជួនជាតិនឹងទៅញ៉ាំបាយអត់ដល់1ម៉ោងទេតែ20នាទី5នាទីត្រឡប់មកធ្វើការវិញម៉ោងមិនមែនមកពីអាកាសធាតុក្រៅក្តៅឬក៏ចង់ចូលអភិធិជ្ជៈមិនមែនទេប៉ុន្តែគាត់ស្ដាយអាពេលវេលាគាត់ហ្នឹងឯងហើយធ្វើការត្រឹមម៉ោង6ទេប៉ុន្តែម៉ោង6ទៅមើលនៅកន្លែងប៉ាគីងនៅឡាននៅពេញឬក៏អอฟហ្វិសនៅលើបើយើងមើលសព័ន្ធស្រួលបើ building ពុះៗចេះឲ្យតែភ្លើងនៅបើកគាត់នៅធ្វើការហើយពីជាន់ទីប្រមាណរហូតដល់ជើងលើភ្លើងបើកស្ទើរតែគ្រប់ជាន់ទាំងអស់ដល់ពេលអញ្ចឹងខ្ញុំថាអីជនជាតិនេះធ្វើការអត់ឈប់ដល់ពេលយើងទៅមួយគេដែរដំបូងរត់អត់ទាន់ហើយយើងស្ពឹកហោះដូចថាចាពីដើមថាយើងសុខស្រួលខ្លាំងដែរណាថាយើងគាត់បើដែរណាចាប់ទៅធៀបមួយគេងប់បើថារត់ម៉ារ៉ាតុងវិញគេទៅដល់ទី1ម៉ោងយើងទៅរែករែកពាក់កណ្ដាលផ្លូវថាអត់ទេអញ្ចឹងត្រូវរៀនសូត្រពីគាត់អញ្ចឹងខំធ្វើការដូចគាត់ដែរដល់ពេលយើងខំធ្វើការទៅលាប់នឹងធ្វើការច្រើនធ្វើការយើងថាអញ្ចឹងតោះធ្វើការ work smart work hard ហើយនឹង work fast ទៀតបើយើងថាធ្វើការហើយប៉ុន្តែត្រឹកត្រឹកប្រសិទ្ធភាពដែលបងរដ្ឋាលើកឡើងអត់មានប្រសិទ្ធភាពគេត្រូវតែធ្វើនឹងការនឹងតន់ហើយយើងកន្លែងនៅត្រឹកត្រឹកនឹងក៏យកតន់គេដែរចឹងតោះតែមាន3នឹងប្រជុំគ្នាហើយដើម្បីបាន3នឹងឲ្យវាក្នុងខ្លួនយើងអានោះជារឿងមួយកត្តាលំបាកបាទចឹងក៏មានអ្នកណាមួយដែលជា model យើងឲ្យយើងទាញនឹងបានបាទពេលខ្ញុំសង្កេតឃើញគាត់ធ្វើការច្រើនចឹងហើយនៅស្រុកនោះគេនិយាយថាពណ៌សម្បុរចិត្តសាស្ត្រមិនសំខាន់ទេអ្នកឯងស្បែកសូអ្នកឯងស្បែកបែកលឿងអ្នកឯងស្បែកខ្មៅអ្នកឯងជំនឿឥណ្ឌាជំនឿចាមឬជំនឿចិនមិនសំខាន់ទេតើអ្នកឯងប្រកែគឺប្រកែគឺរាប់ថាអ្នកហ្នឹងគឺជាជំនឿសិង្ហបុរីមួយដ៏ល្អអញ្ចឹងយើងមើលក្នុងវិស័យចែកគ្នាដាច់រឿងមេធាវីមានឈ្នះឥណ្ឌាទេបាទរឿងខាង banking មានឈ្នះឥណ្ឌាខាង technology មានឈ្នះឥណ្ឌាប៉ុន្តែនៅខាងតាក់ទង business តាក់ទងជាមួយ hotel តាក់ទងអីគាត់ឈ្នះចិនដែរអញ្ចឹងអ្នកណាប្រកែទៅណាទៅនងហើយម្នាក់ម្នាក់គេធ្វើទាំងអស់គេអត់ខ្វល់ថាយ៉ាងម៉េចបាទអរគុណច្រើនចំពោះលោកបណ្ឌិតបានបង្ហាញជាគំរូមួយពីអីសុំទោសលោកអៃដាំបានបង្ហាញពីគំរូមួយនៃប្រទេសសិង្ហបុរីមានន័យថា work hard work smart និង work fast ដែលបង្ហាញថាមិនសំខាន់អ្នកនោះជាណានាពណ៌សម្បុរអីទេប៉ុន្តែមនុស្សប្រកែគឺជាជនជាតិសិង្ហបុរីឬក៏ជាជនជាតិរបស់សិង្ហបុរីចឹងខ្ញុំគិតថានេះក៏ជាសារមួយដ៏សំខាន់ដែលអាចបញ្ជាក់តាំងពីកម្រិតនៃមីក្រូក៏ដូចជាម៉ាក្រូជាពិសេសលោកបានចែករំលែកពាក់ព័ន្ធនឹងថាអ្វីដែលយើងធ្វើការខិតខំគឺមិនមែនដើម្បីប្រកួតប្រជែងជាមួយអ្នកដទៃទេគឺប្រកួតប្រជែងជាមួយនឹងខ្លួនឯងធ្វើយ៉ាងម៉េចឲ្យខ្លួនឯងប្រសើរជាងម្សិលមិញធ្វើម៉េចឲ្យខ្លួនយើងមានគុណតម្លៃនៃការបង្កើតកាន់តែខ្លាំងហើយយើងគិតថាជាតិសាសន៍យើងដូចគ្នាក៏ខ្មែរប៉ុន្តែមើលទៅក៏មិនខុសពីសិង្ហបុរីទេចឹងផែជាខុសគ្នាតែទៅលើពាក់ព័ន្ធនឹងការ work hard work smart ហើយនឹង work fast ហ្នឹងតែម្ដង
ជាខ្ញុំគិតថានេះក៏ជារឿងមួយដ៏សំខាន់ដែលក្នុងនាមខ្ញុំជាអ្នកស្រាវជ្រាវក៏យើងរកឃើញថាប្រទេសមួយដែលអស្ចារ្យជាងគេដែលយើងតែងតែគោរពឲ្យតម្លៃថាអស្ចារ្យណាស់នោះគឺអ៊ីស្រាអែលពេលដែលខ្ញុំទៅសិក្សាយ៉ាពេលផែជាមួយសព្ទាខ្ញុំដើរសួរសំណួរថាស្អីទៅអ៊ីស្រាអែលម៉េចបានអ៊ីស្រាអែលនឹងរីកចម្រើនអញ្ចឹងចម្លើយដែលខ្ញុំទទួលបានដំបូងគេថាមកពីគាត់ស្ថិតនៅក្នុងគេហៅថាស្លាប់នៅថ្ងៃស្អែកមានន័យថាមិនដឹងថាស្អែកនឹងជាអ្វីពីព្រោះវាមានគេហៅថាការដែលជីវិតឬក៏ភាពប្រថុយប្រថាននឹងគ្រោះថ្នាក់នឹងគឺកើតឡើងខ្ពស់ណាស់សម្រាប់ជីវិតរបស់គាត់ហើយខ្ញុំជឿឆ្ងល់ខ្ញុំថាបើធ្លាប់អាការជឿចាប់ឬក៏ប្រឈមមុខបញ្ហានឹងយើងធ្លាប់ខ្លាំងដែរតានៅសម័យពលពតនោះណាប៉ុន្តែមិនក៏យើងនៅតែអត់ភ្ញាក់អញ្ចឹងហើយដល់ពេលដែលយើងចេះតែសួរសួរខ្លាំងមែនតែនទៅបានយើងចាប់ផ្ដើមក្រោយពីគេចុះនាំយើងមើលក្រុមហ៊ុនប្រហែលជាមិនតិចជាង15ក្រុមហ៊ុនទេដែលទៅមើលដល់កន្លែងរបស់គេបៀបដឹកនាំគេបង្ហាញគេទាំងអស់ហ្នឹងបានយើងរកឃើញថាចុងក្រោយពាក្យទី2មានន័យថាមួយគឺធ្វើការខ្លាំងពីព្រោះមិនដឹងថាស្អែកហ្នឹងយ៉ាងម៉េចបើមិនខ្លាំងគឺមានន័យថាគាត់ត្រូវតែបាត់បង់ពីភពផែនដីគាត់មានវិបត្តិរហូតដល់ជនជាតិអ៊ីស្រាអែលហ្នឹងគេហៅជនជាតិអ៊ីស្រាអែលដ៏អស្ចារ្យមួយប៉ុន្តែបាត់ដឹកដីអត់មានកន្លែងរស់នៅដល់ពេលដែលទៅដើររស់នៅនៅប្រទេសគេនៅពេលដែលគាត់លោតខ្លាំងទៅគេធ្វើបាបអកតាអញ្ចឹងជាតិសាសន៍ហ្នឹងคล้ายជាជាតិសាសន៍មួយដែលអត់មានទឹកដីអញ្ចឹងគាត់ថាពេលដែលចាប់ដើមមានទឹកដីគាត់ត្រូវតែប្រឹងថ្មីឲ្យខ្លាំងបំផុតដើម្បីអាចរស់បានប៉ុន្តែពេលដែលទី2ហ្នឹងគឺប្រសិទ្ធភាពនឹងតែម្ដងទឹកពីការប្រើប្រាស់នៃប្រជាពលរដ្ឋរបស់យើងតាមគ្រួសារនេះមិនតិចជាង 80% គឺយកទៅ recycle មានន័យថាហើយក្នុងប្រទេសទាំងមូលគឺបណ្ដាញទឹកហ្នឹងគឺនៅគ្រប់ទីកន្លែងទាំងអស់បើយើងនៅភ្នំពេញថាទៅបើកកន្លែងណាចេញទឹកអញ្ចឹងអ៊ីស្រាអែលទៅដល់ព្រំប្រទល់ណាក៏ដោយក៏នៅតែបើកទៅគឺចេញទឹកដែរគឺប្រព័ន្ធទឹកហ្នឹងគឺអត់នេះមែនតើហើយកណនីរហូតដល់ថាទឹកដើមឈើមួយដើមត្រូវការទឹកប្រមាណហ្នឹងគឺអត់ឲ្យលឹះទេមានន័យថាប្រសិទ្ធភាពហ្នឹងគឺប្រសិទ្ធភាពមែនតើអញ្ចឹងទៅថាទាំងកសិកម្មទាំងឧស្សាហកម្មទាំងសេវាកម្មគឺស្ទើរតែលេខ1ក្រុមហ៊ុនដែលធំធំលើលោកគឺសិតតែនៅក្នុងកន្លែងប្រទេសអ៊ីស្រាអែលនឹងតែម្ដងទោះបីយើងថាអក្រក់សង្គ្រាមមើលទៅខុសថ្នាក់ប៉ុន្តែក្រុមហ៊ុនធំធំទាំងអស់ស្ទើរតែទាំងអស់នៅលើโลกគឺមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីស្រាអែលហើយប្រទេសហ្នឹងទូជាងយើងទេប្រជាជនតិចជាងយើងតែ5 6លាននាក់ទេអរគុណច្រើនដែលចង់ទាញអារម្មណ៍អញ្ចឹងប៉ុន្តែឥឡូវនេះខ្ញុំចង់ឲ្យខាងវាគ្មិនរបស់យើងឆ្លើយសំណួរមួយទៀតដែលខ្ញុំគិតថាសំខាន់ខ្លាំងដែរមិនបានចែកដំណេកខ្លះខ្លះហើយដែលតកតូននឹងថាយើងចង់ឲ្យវាមានការកកើតនៃប្រជាជាតិរបស់យើងគឺមានជ្រើសយកគេហៅទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានឹងមានប្រសិទ្ធភាពខ្ពស់ហ្នឹងប៉ុន្តែតើយើងគិតថាស្អីដែលជាដែលយើងអាចនិយាយថាគុណតម្លៃដែលយើងមើលឃើញធំមួយដែលអាច inspire ឲ្យប្រជាជាតិរបស់យើងគឺត្រូវតែជ្រើសយកការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសុខភាពខ្ពស់ចឹងសុំតែមួយអ្នកមានន័យថាសុំតែមួយថាស្អីដែលវាផ្ដល់គុណតម្លៃដែលយើងគិតថាអស្ចារ្យជាងគេឬក៏ខ្ពស់ជាងគេដែលមានជំនឿថាអាចជួយ inspire ទៅប្រជាជាតិរបស់យើងជ្រើសយកការបង្កើតទម្លាប់ធ្វើការខ្លាំងក្លានិងមានសុខភាពខ្ពស់ចឹងខ្ញុំគិតថាសុំពីអាយដាមមុនតែម្ដងអស់សុំ3នាទីថយបន្តិចអរគុណច្រើនបងមិនស្រួលព្រោះ
មនុស្សយើងដោយសារយើងកើតមកពីឪពុកម្ដាយក៏គ្នាយើងកើតមកក្នុងបរិស្ថានក៏គ្នាអញ្ចឹងអ្វីដែល trigger ខ្លួនយើងឲ្យ break through ក្នុងខ្សែជីវិតយើងក៏វាក៏គ្នាដែរបាទបើខ្ញុំចែកម្លេះផ្ទាល់ខ្លួនវិញថាហេតុអីបានយើងអាច break through រឿងហ្នឹងមកខ្ញុំកើតមកខ្ញុំកំព្រាឪពុកខ្ញុំអត់ដែលឃើញឪពុកខ្ញុំយ៉ាងម៉េចសម័យខ្មែរក្រហមគេយកទៅបាត់ទៅហើយដល់ពេលខ្ញុំឃើញម្ដាយខ្ញុំដែលគាត់ជាស្រីមេម៉ាយគាត់ចិញ្ចឹមកូនម្ដាយខ្ញុំជាជាងកាត់ដេរគាត់កាត់ដេរសម្លៀកបំពាក់ស្រីហើយខ្ញុំឃើញម្ដាយខ្ញុំស្មានថាគាត់ធ្វើការព្រោះតែគាត់ត្រូវចិញ្ចឹមកូន3 4នាក់ក្រោយពីបាយពីខ្មែរក្រហមមកគាត់ត្រូវចិញ្ចឹមកូនចិញ្ចឹមខ្ញុំគេងខ្ញុំរៀនខ្ញុំគេងភ្ញាក់ពីពាក់កណ្ដាលយប់ក៏កោករៀនក៏ចិត្តឬក៏រៀនខ្ញុំឃើញម្ដាយខ្ញុំនៅតែកាត់ខោអាវទៀតដើម្បីកាត់ដើម្បីដេរព្រលំឡើងអញ្ចឹងហើយខ្ញុំឃើញថាពេចបានគាត់អត់ព្រមសម្រាក់សោះហើយគាត់ថាបើម្ដាយមិនខំតែមិនឲ្យកូនរៀនបានគាត់ថាអញ្ចឹងហើយកូនចាញ់ហើយខ្ញុំចាប់ដើមគិតមួយថាម្ដាយខ្ញុំគាត់ធ្វើកិច្ចការហ្នឹងប្រើកម្លាំងកាយទាំងអស់អញ្ចឹងខ្ញុំគិតរកវិធីមួយថាបើសិនជាខ្ញុំធំឡើងខ្ញុំអត់ចង់ធ្វើកិច្ចការណាដែលប្រើកម្លាំងបាយទាំងស្រុងដូចគាត់អញ្ចឹងខ្ញុំរកវិធីណាមួយតែគាត់ work hard ណា work hard ហីគាត់ទៅរកចំណូលបានរស់បានប៉ុណ្ណេះដូចមកថាគេមួយខែគេអាចសល់លុយគឺជាតលឹងគេថាមួយខែអាចពី3តលឹងយើងបានពី3ជីអីមកអញ្ចឹងខ្ញុំគិតថាប្រហែលជាមិនត្រូវធ្វើតាមគាត់ទេខ្ញុំមកវិធីមួយថាបើសិនជាប្រើខួរក្បាលជាការងារវិញផែហ្នឹងអាចឆាប់ទៅជាអ្នកមានបានអាចទៅជាមនុស្សមួយដែលរស់នៅសមរម្យក្នុងសង្គមបានហើយខ្ញុំគិតអញ្ចឹងខ្ញុំមានគិតខ្លួនឯងមួយថាអញ្ចឹងម៉ាក់គាត់ខំធ្វើការដើម្បីកុំឲ្យគាត់ខកចិត្តពីកូនប្រុសគាត់ខ្ញុំត្រូវខំរៀនហើយខំរៀនខ្ញុំឲ្យចម្លៃលើការសិក្សាគឺអត់ចំណាយពេលលេងទេប្រះទេហើយតែហ៊ានគឺហ៊ានខែគេវាកងគេដើរលេងខ្ញុំទៅប្រមូលសភៅដែលគេហ៊ានឆ្នាក់មុនមកថាខ្ញុំលើកថាទី5ឆ្នាំក្រោយខ្ញុំចូលថាទី6ខ្ញុំទៅយកសភៅបងហ៊ានទី6ខ្ញុំមកមើលអស់គាត់ធ្វើលំផាត់ពួកអីខ្ញុំមើលហើយអញ្ចឹងពេលខ្ញុំចូលហ៊ានវិញខ្ញុំស្ទើរតែបាច់ហ៊ានទៀតព្រោះខ្ញុំហ៊ានពីខែវាកងអស់លេងហើយបាទហើយបើយើងចូលទៅហ៊ានកន្លែងគេបងថ្លៃសាលាហ៊ានឈ្នួលចូលមានលុយហ៊ានទេអញ្ចឹងខ្ញុំមានយកសភៅគាត់មកអានហ្នឹងអស់អញ្ចឹងខ្ញុំអានហើយពេលខ្ញុំចូលហ៊ានវិញខ្ញុំហ៊ានបានបន្ទូលអស់ជាងគេហើយគ្រូជាឆ្ងល់ថាអីអត់មកមកហ៊ានគួសោះហើយមកហ៊ានទូលអស់ថាខ្ញុំអង្គុយអានសភៅបងហ្នឹងរាល់ថ្ងៃបាទខ្ញុំមើលគាត់ធ្វើលំហាត់អីហើយលំហាត់ឡើងខ្ញុំចេះមុនលោកគ្រូបរិញ្ញាទៀតព្រោះខ្ញុំមើលហើយបាទហើយជំនាន់ហ្នឹងខ្ញុំមានសភៅអប់រំពីដើមហើយបូកជាមួយសភៅគាត់សរសេរផ្ទាល់ដៃអញ្ចឹងខ្ញុំប្រមូលទឹកខ្ចីពីបងនេះម្នាក់មកខ្ចីបងនោះម្នាក់ខ្ញុំប្រមូលទាំងអស់អាដើម្បីមើល style គាត់សរសេរខុសគ្នាអញ្ចឹងខ្ញុំប្រមូលផកគាត់មកនេះជាអ្វីមួយដែល trigger ខ្ញុំថាខ្ញុំត្រូវឲ្យតម្លៃគុណតម្លៃទៅលើការសិក្សាហើយការសិក្សានេះពិតជាទទួលផ្ដល់ខ្ញុំមានផលប្រយោជន៍ច្រើនមកដល់សពថ្ងៃហើយមិនទាំងមែនខ្លួនឯងនេះវាគឺជាគំរូមួយទៅដល់បងប្អូនខ្ញុំសាច់ឆ្ងាយសាច់ជិតដែរវាគំរូមួយដល់មិត្តភ័ក្ដិខ្ញុំដល់អ្នកភូមិខ្ញុំអ្នកស្រុករបស់ខ្ញុំថាឲ្យគេនឹកឃើញឈ្មោះខ្ញុំគេថាអាមួយនឹងជួយចិត្តហ៊ានបាទនេះវាគឺជាអ្វីមួយដែលល្អប្រសើរហើយខ្ញុំថាដើម្បីឲ្យមនុស្ស trigger បានក៏តែមានស្អីមួយមក break through ខ្លួនយើងតែម្ដងហើយសពថ្ងៃគឺមានតែគំរូអរគុណច្រើនណាស់ដល់អ្វីដែលជាសារសំខាន់ដែលអាច inspireប្រជាជាតិយើងតាមរយៈខ្លួនរបស់គាត់តែម្ដងគឺភាពជាគំរូដែលគាត់បានឃើញម្ដាយខិតខំណាស់ដើម្បីចិញ្ចឹមបីបាច់កូនហើយគាត់ចង់ជួយម្ដាយឲ្យមានភាពប្រសើរឡើងអញ្ចឹងក៏បានជ្រើសការខិតខំប្រឹងប្រែងរៀនក៏ដូចជាខិតខំធ្វើការងារដើម្បីជួយកុំឲ្យម្ដាយលំបាកវិញឲ្យមានម្ដាយកាន់តែល្អប្រសើរខ្ញុំគិតថានេះក៏ជាកម្លាំង inspire មួយចុះលោកបណ្ឌិតខាងរាជបណ្ឌិតសភាវិញសូមអញ្ជើញសុំតែមួយដែលអាចថា inspire មនុស្សនឹងតែបាទដើម្បីជំរុញឲ្យមនុស្សធ្វើការខ្លាំងខ្លាគឺតកតងជាមួយនឹងការជំនះកម្លាំងនិចលភាពបាទកម្លាំងនិចលភាពមានថាមនុស្សយើងវាមានសក្តានុពលទៅខាងវិជ្ជមានហើយនឹងសក្តានុពលទៅខាងអវិជ្ជមានអញ្ច
ិត្តកាលណាយើងជំនះភាពអវិជ្ជមាននឹងបានគឺយើងទៅសុខស្ទាធ្វើកាយបាទដូចជាយើងនិយាយថាធ្វើការខ្លាចហត់បាទអាហ្នឹងมันអាចជំរុញឲ្យយើងខំទេប៉ុន្តែបើយើងធ្វើការបែកញើសហូរញើសហើយដើម្បីទទួលបានផលអីមួយបាទយើងខំយើងប្រឹងមិនភ័យខ្លាចភ្លៀងមិនភ័យខ្លាចក្តៅមិនភ័យខ្លាចហត់អាហ្នឹងដែលយើងអាចជំនះកម្លាំងនិចលភាពហ្នឹងបាទអញ្ចឹងអាកម្លាំងនិចលភាពហ្នឹងគឺយើងត្រូវដាក់នៅក្នុងតារាងមួយដែលថាស្អីខ្លះដែលធ្វើឲ្យយើងស្ពឹកស្ពុនដែលធ្វើឲ្យយើងហ្នឹងវាយ៉ាងនិយាយថាมันមានចិត្តឬក៏ឆន្ទៈនៅក្នុងការធ្វើកិច្ចការបាទដូចជាយើងជឿទៅលើជំនឿមួយថាធ្វើមិនកើតទេប៉ុន្តែបើយើងតាំងចិត្តថាអាហ្នឹងអត់មានអីពិបាកទេបាទយើងអាចធ្វើបានបាទអញ្ចឹងពេលហ្នឹងដែរយើងអាចជំនះវាបានឧទាហរណ៍ថាយើងមានលុយ30ដុល្លារហើយយើងចង់ទិញម៉ូតូមួយរត់ដុកបើសិនជាយើងថា30ដុល្លារទិញតកង់មុខមួយឬក៏ចកូតមួយមិនបានផងប៉ុន្តែបើសិនជាយើងគិតថា30ដុល្លារអាចទិញម៉ូតូមួយរត់ដុកអញ្ចឹងយើងត្រូវសិក្សាដើម្បីរៀបផែនការរៀបប្លង់នៅក្នុងគម្រោងចំណូលចំណាយហើយនឹងចំណេញហើយនឹងរយៈពេលសងទៅគឺយើងអាចធ្វើបានអញ្ចឹងមានន័យថា30ដុល្លារយើងអាចបង្កើតមុខរបរមួយបានណាបាទអញ្ចឹងសូមអរគុណបាទអរគុណច្រើនមានន័យថាអ្វីដែលចង់ឲ្យជាកត្តាកម្លាំងជំរុញខ្លួនយើង inspire កិត្តកម្មធ្វើការងារខ្លាំងខ្លាហ្នឹងគឺមានន័យថាក្នុងជីវិតមានរឿងពីរដែលយើងត្រូវជំនះវិជ្ជមាននិងអវិជ្ជមានអញ្ចឹងមានន័យថាដើម្បីភាពវិជ្ជមានយើងត្រូវតែជំនះនឹងកម្លាំងគេហៅនិចលកនិចលភាពបាទនិចលភាពមួយដើម្បីឲ្យយើងអាចធ្វើសកម្មភាពរបស់យើងឆ្ពោះទៅមុខឬក៏ឈ្នះបានពីពុះភាពដែលមិនល្អហ្នឹងគឺតែងតែរារាំងគៀខាំងយើងមិនឲ្យយើងអាចធ្វើបានជោគជ័យទេអញ្ចឹងសូមបន្តសូមអញ្ជើញលោកគ្រូកឹមអឿនមើលស្អីដែលគុណតម្លៃដែលធំបំផុតហ្នឹងដែលអាច inspire ប្រជាជាតិយើងឲ្យខ្លាយទៅជាអ្នកដែលមានទំលាប់ធ្វើការងារខ្លាំងខ្លានិងមានសិទ្ធិពុះសូមជួយបាទសូមអរគុណគូអាចារ្យថាបាទសូមគោរពបងប្អូនសាជាថ្មីខ្ញុំគិតថាកម្លាំងមួយដែលធ្វើឲ្យយើងញាក់ចិត្តយើងនោះខ្ញុំគិតថាគឺយើងគ្មានអីក្រៅតែពីការដឹងគុណលោកឪពុកអ្នកម្ដាយបងប្អូនសាគិតបាទលោកឪពុកអ្នកម្ដាយកម្លាំងញើសឈាមប៉ុណ្ណាបាទចំណាយញើសចំណាយឈាមប៉ុណ្ណាចង់ឃើញកូនគាត់ប៉ុណ្ណឹងអីយ៉ាមិនចង់ឃើញកូនគាត់ត្រឹមតែប៉ុណ្ណឹងខ្ញុំគិតថាមិនមែនអញ្ចឹងទេគាត់ចង់ឃើញកូនគាត់នាយករដ្ឋមន្ត្រីដូចគេបើនិយាយពីចិត្តគាត់ប៉ុន្តែហេតុអីបានជាយើងបានតែត្រឹមប៉ុណ្ណឹងខ្ញុំនិយាយនេះមិនមែនឲ្យបដោះប្រអប់ឲ្យបាក់ទឹកចិត្តទេគឺឲ្យងើបឡើងសងគុណបាទកម្លាំងនៃការសងគុណបងប្អូនព្យាយាមសងគុណលោកឪពុកអ្នកម្ដាយឲ្យអស់ពីសមត្ថភាពតើនៅក្នុងជាតិនេះបងប្អូនអាចមានសក្តានុពលធ្វើអីបានបងប្អូនឈឺចាប់ឯនៅពេលដែលប្អូនបងតេមកយើងអត់មានលុយគាត់ឈឺគាត់ឈឺគាត់ត្រូវការលុយប៉ុន្តែយើងអត់មានលុយទេអានេះខ្ញុំនិយាយមិនមែនជារឿងយកលុយមកនិយាយទេប៉ុន្តែខ្ញុំចង់ inspire ឲ្យបងប្អូនយល់ថាបងប្អូនមានសមត្ថភាពលើនឹងប៉ុន្តែមិនបានប្រឹងឲ្យអស់សមត្ថភាពទេមិនបានប្រឹងបំពេញការងារឲ្យបានខ្លាំងក្លាហើយឲ្យមានប្រសិទ្ធភាពទេ
ដល់ពេលផលដែលបានគឺវាបានប៉ុណ្ណឹងតើបងប្អូនចង់បង្កើតអីមួយឧទាហរណ៍ថាមន្ទីរពេទ្យដើម្បីជួយកុមារអត់ដើម្បីជួយអ្នកដែលត្រូវការអត់បងប្អូនចង់មែនទេតើអីដែលជាកត្តារារាំងបងប្អូនគឺបងប្អូនដូចបងប្អូនថាធ្វើលេងលេងបងប្អូនអត់បានគេហៅថាយកអ្វីដែលអ្នកត្រាស់ដឹងនិយាយមួយម៉ាត់ចុងក្រោយគឺកុំប្រមាថប៉ុន្តែបងប្អូនប្រមាថធ្វើអីធ្វើតែល្មមល្មមធ្វើអីធ្វើតែធម្មតាអញ្ចឹងមកខ្ញុំគិតថានេះគឺជាពេលវេលាដែលបងប្អូនបានលឺខ្ញុំចង់ឲ្យបងប្អូនបដិញ្ញាចិត្តយកកម្លាំងសងគុណលោកឪពុកអ្នកម្ដាយដែលខំប្រឹងបង្កើតយើងមកហើយគាត់នៅទន្ទឹងរង់ចាំឪពុកម្ដាយខ្លះបានចែកឋានបាត់ទៅហើយហើយមិនទាន់បានឃើញនៅអ្វីដែលគាត់ចង់បានឃើញនៅឡើយខ្ញុំចង់អិនស្ប៉ាយបងប្អូនកន្លែងនេះខ្ញុំសង្ឃឹមជឿជាក់ថាប្រជាពលរដ្ឋខ្មែរនឹងយកកម្លាំងនៃការសងគុណនេះបាទយកមកដើម្បីធ្វើឲ្យខ្លួនឯងកាន់តែល្អពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុង Facebook ខ្ញុំដាក់ដែរខ្ញុំ upgrade myself every day បាទមានន័យថាអភិវឌ្ឍខ្លួនរាល់ថ្ងៃរហូតតតែដល់ទីចុងបញ្ចប់សក្តានុពលចុងបញ្ចប់បាទសូមអរគុណបាទអរគុណច្រើនចំពោះលោកគ្រូកំអឿនមានន័យថាអ្វីដែលកំឡុង inspire ឲ្យយើងចេះដឹកទំលាប់ធ្វើការងារឲ្យខ្លាំងក្លានោះគឺពុកម្ដាយរបស់យើងចង់ឃើញយើងជាអ្វីហើយយើងត្រូវយកកម្លាំងនៃការសងគុណលោកឪពុកអ្នកម្ដាយដើម្បីបំពេញនូវភាពកតញ្ញូដែលឪពុកម្ដាយចង់ឃើញយើងនឹងតើឪពុកម្ដាយចង់ឃើញយើងជាអ្វីយកកម្លាំងនៃការសងគុណលោកឪពុកអ្នកម្ដាយដែលចង់ឃើញយើងនឹងបើល្អមែនតើកុំឲ្យគាត់ស្លាប់ទៅហើយបានឃើញវាគួរតែគាត់នៅមានជីវិតហើយគាត់បន្តភាពរីករាយនឹងរុងរឿងជាមួយនឹងអ្វីដែលគាត់ប្រាថ្នាចង់ឃើញចុះលោកស្រីទៀវចន្ទដេតវិញស្អីដែលគាត់ថាជាគុណតម្លៃមួយដ៏អស្ចារ្យដែល inspire ប្រជាជាតិយើងឲ្យខំធ្វើការខ្លាំងខ្លាជួយចាអរគុណលោកគ្រូរដ្ឋាចានេះខ្ញុំសូមចូលរួមចានេះខ្ញុំអត់មានមួយដែលសារ3អញ្ចឹងខ្ញុំសូមនិយាយជា clear ចាខ្ញុំថាបើសិនជាយើងអាចធ្វើឲ្យប្រជាជនយើងចាប់ប្រជាពលរដ្ឋយើងអ្នកទាំងអស់គ្នាមានមោទនភាពចាមានការឈឺចាប់និងមានក្តីស្រឡាញ់ខ្ញុំគិតថាប៉ាជាអាចដាស់ឲ្យគាត់ខំប្រឹងប្រែងហើយធ្វើការឲ្យកាន់តែមានសិទ្ធិភាពមោទនភាពនេះខ្ញុំនិយាយអំពីអង្គររបស់យើងគឺជាប្រសាទដែលទទួលបានការស្ញប់ស្ញែងហើយរហូតមកដល់ស្ញប់ស្ញែងក៏ដោយក៏នៅតែស្រាវជ្រាវថាឲ្យចុះមនុស្សអ្នកធ្វើឬក៏ទេវតាអ្នកធ្វើឬក៏ប្រអិនឬក៏ជប់មកទេវាអស្ចារ្យខ្លាំងណាស់អញ្ចឹងមោទនភាពនេះគួរតែបានបញ្ជ្រាបទៅប្រជាពលរដ្ឋយើងទាំងអស់គួរតែប្រជាជននៅក្នុងប្រទេសកម្ពុជាទាំងអស់បានទៅទស្សនានៅអង្គរវត្តហើយបានឃើញនូវភាពអស្ចារ្យហ្នឹងចាទី2គឺការឈឺចាប់គួរតែឲ្យគាត់ថាមើលមកយើងឥឡូវវិញយ៉ាងម៉េចដែរនេះខ្ញុំសូមលើកយកឧទាហរណ៍របស់សិទ្ធិមួយចាគឺលោកលីកាស៊ីងនៅពេលដែលឪពុករបស់គាត់ស្លាប់គាត់មានការឈឺចាប់ចាគាត់មានការឈឺចាប់ដូច្នេះហើយគាត់ខំប្រឹងប្រែងចាអញ្ចឹងបើយើងឲ្យគាត់មានការឈឺចាប់ថាឥឡូវហ្នឹងយើងមិនដែរប្រៀបធៀបមើលជាមួយគេចាទី3គឺឲ្យគាត់មានក្តីស្រឡាញ់នេះខ្ញុំសូមលើកលីកាស៊ីងដែរដោយសារតែគាត់ស្រឡាញ់ក្រុមគ្រួសារគាត់គាត់ស្រឡាញ់ម្ដាយហើយនិងបងប្អូនគាត់គាត់ដាច់ញាចិត្តខំប្រឹងប្រែងធ្វើការតស៊ូនិយាយទៅមិនខ្លាចនឿយហត់មិនអត់លែងចេះហត់ទេដើម្បីតែសង្គ្រោះគ្រួសារគាត់នឹងចាឲ្យ
ឪពុកម្ដាយឲ្យសំទោសឪពុកគាត់ស្លាប់ហើយឲ្យម្ដាយរបស់គាត់និងប្អូនគាត់នឹងមានជីវិតរស់បានដោយល្អប្រសើរដូច្នេះគាត់លះបង់ខ្លួនឯងអញ្ចឹងបើសិនជាយើងអាចបញ្ជ្រាបទាំង3ហ្នឹងចាបញ្ជ្រាបឲ្យប្រជាជនកម្ពុជាយើងទាំងអស់បានដឹងពីអតីតកាលដ៏រុងរឿងអស្ចារ្យរបស់យើងថាយើងធ្វើប្រាសាទដែលមនុស្សនៅលើពិភពលោកគេស្ញប់ស្ញែងហ្មងហើយគេឡើងមិនជឿថាតើមនុស្សធ្វើឬយ៉ាងណាឲ្យគាត់មានមោទនភាពនឹងឡើងមកទាំងអស់គ្នាហើយឲ្យគាត់ចេះមានការឈឺចាប់និងបច្ចុប្បន្នភាពរបស់គាត់នេះបើប្រៀបធៀបជាមួយប្រទេសនៅលើពិភពលោកវិញតើយើងជាប្រទេសអីឥឡូវហ្នឹងតើយើងក្រីក្រប៉ុណ្ណាតើយើងរស់នៅបានល្អប្រសើរដូចគេអត់ចាហើយបង្កើតនៅក្តីស្រឡាញ់ឲ្យគាត់ឲ្យបានច្រើនបំផុតក្តីស្រឡាញ់ខ្លួនឯងចង់ឲ្យឪពុកម្ដាយខ្លួនឯងបានទទួលអ្វីដែលជាស្នាដៃដ៏ល្អរបស់ខ្លួនឯងចង់ឲ្យកូនខ្លួនឯងរស់នៅបានល្អចាចង់ឲ្យប្រពន្ធខ្លួនឯងបានទទួលអ្វីដែលល្អបំផុតស្វាមីខ្លួនឯងទទួលបានអ្វីល្អបំផុតបើសិនជាបង្កើតក្តីស្រឡាញ់ចង់ឲ្យគ្រួសារចង់ឲ្យប្រទេសនឹងរីកចម្រើនរុងរឿងដូចកាលពីសម័យដែលគាត់មានមោទនភាពក្នុងសម័យកាលហ្នឹងបើសិនជាធ្វើទាំង3នឹងបញ្ជ្រាបដល់ប្រជាជនយើងបានមោទនភាពការឈឺចាប់ហើយនឹងក្តីស្រឡាញ់ខ្ញុំគិតថាប្រហែលជាអាចដាស់ឲ្យគាត់ប្រឹងប្រែងតស៊ូហើយនឹងខិតខំរៀនសូត្របន្តទៀតដើម្បីធ្វើការឲ្យកាន់តែមានប្រសិទ្ធភាពចា៎បាទអរគុណច្រើនលោកស្រីទៀវច័ន្ទដេតដែលលើកខ្លីសារដ៏ខ្លីតែខ្លឹមមានន័យថាមោទនភាពការឈឺចាប់និងក្តីស្រឡាញ់ពាក់ព័ន្ធនឹងមោទនភាពនេះខ្ញុំគិតថាក្រុមយើងទាំងអស់គ្នាដែលយើងទាំងអស់គ្នាតែងតែនិយាយថានៅយុគសម័យរបស់ពួកយើងជាពិសេសយុគសម័យរបស់គេហៅថាសម្ដេចតេជោលោកបានកសាងសន្តិភាពដើម្បីឲ្យយើងទាំងអស់គ្នាមានឱកាសបញ្ចេញសមត្ថភាពនិងស្នាដៃហើយចំណន់លោកគឺសិតតែបានយកជីវិតមកដាក់ធ្វើដើមទុនចំណន់យើងនេះគឺមិនសូវមានការដែលថ្ងៃស្អែកស្លាប់ទេយើងច្រើនតែថ្ងៃស្អែកយើងគិតទៅញ៉ាំអីទៅលេងណាទៅកន្លែងណាជួបគ្នាកន្លែងណាប៉ុន្តែខ្ញុំគិតថាយើងនឹងចាប់ផ្ដើមរឿងដ៏អស្ចារ្យដែលយកអង្គរវត្តគឺជាព្រលឹងដែលថាខ្មែរអស្ចារ្យខ្មែរដែលបានកសាងមោទនភាពសម្រាប់នៅក្នុងពិភពលោកមួយលោកជំទាវយើងពិតជាយើងចង់ឃើញថាខ្មែរយើងមិនត្រឹមតែអស្ចារ្យប៉ុណ្ណឹងអង្គរវត្តទេពីព្រោះចំណត់នោះលោកអត់មានអីសោះលោកអាចសាងសង់បានប៉ុណ្ណឹងចុះសម័យបច្ចាសាស្ត្របដិវត្តនៃវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដែលអាចនិយាយថាសម័យនោះដឹកជូនបែបយោតម្រៃប៉ុន្តែសម័យនេះគេអាចប្រើអីបានច្រើនប៉ុន្តែតាំងពីយុគសម័យនោះមកគឺយើងអត់ទាន់មានបានកសាងអ្វីដែលមានមោទនភាពអស្ចារ្យសម្រាប់ជាតិយើងលើសអង្គរវត្តទេមិនថាយើងបង្ទោសបង្អាប់អីទេយើងបើមានអានេះខ្ញុំសូមរៀនសូត្រនឹងទៅស្វែងយល់ប៉ុន្តែយើងជឿថាតាំងពីសម័យអង្គរវត្តមកយើងអត់ទាន់បានកសាងអីដែលមានភាពអស្ចារ្យជាងអង្គរវត្តនៅឡើយទេចឹងសង្ឃឹមថាយើងទាំងអស់គ្នាដែលជាប្រជាជាតិមួយដ៏អស្ចារ្យគឺអាចចូលរួម inspire ឲ្យខិតខំប្រឹងប្រែងធ្វើការងារឲ្យខ្លាំងនិងប្រសិទ្ធភាពឲ្យខ្ពស់ដើម្បីយើងឈានទៅការកសាងបើមិនបានស្មើនឹងអង្គរវត្តក៏គួរតែបហបហាឬក៏បាទអាចគួរតែលើកទៀតអញ្ចឹងឯងលោកជំទាវបងប្អូនគ្នាអញ្ចឹងបើអង្គពិធីតាំងមុខអគាំទ្រសូមអបអរសាទរបងប្អូនគ្នាខ្ញុំចង់ឲ្យបងប្អូនបងប្អូនគ្នាប្រើពេលវេលានេះដ៏មានសិទ្ធិភាពបំផុតអនុញ្ញាតឲ្យមានសំណួរ3នាក់សូមត្រៀមខ្ញុំ
ខ្ញុំមិននឹងត្រៀមខ្ញុំសូមសួរមួយសំណួរចុងក្រោយដែលសំខាន់ខ្លាំងដែរសម្រាប់ទាំងអស់គ្នាតែមួយនាទីទេសម្មិញយើងចង់យើងចង់ដឹងថាបើមនុស្សម្នាក់ដែលគាត់មិនតាន់មានន័យថាមិនតាន់មានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធភាពខ្ពស់ទេនោះតើធ្វើម៉េចដឹងឥឡូវនេះចង់ដឹងវិញថាតើមនុស្សម្នាក់ដែលថាមនុស្សម្នាក់ហ្នឹងមានទម្លាប់ធ្វើការងារខ្លាំងក្លានិងមានសិទ្ធភាពខ្ពស់ហ្នឹងតើម៉េចបានអាចដឹងថាបុគ្គលម្នាក់ហ្នឹងគឺមានទម្លាប់បែបហ្នឹងមានកំពុងតែនៅក្នុងទម្លាប់ធ្វើការងារខ្លាំងក្លានិងមានសិទ្ធភាពខ្ពស់នេះគូកុំមើលស្រួលអត់តន់រកឃើញអញ្ចឹងត្រូវរកឲ្យឃើញឥឡូវមួយនាទីសូមជួយបញ្ជាក់ថាដើម្បីឲ្យយើងចាត់ទុកថាបុគ្គលម្នាក់ដែលមានទម្លាប់ធ្វើការងារខ្លាំងក្លានិងមានសិទ្ធភាពខ្ពស់នោះគឺមានចំណុចទាំងអស់នេះដែលយើងអាចស្គាល់គាត់អញ្ចឹងសូមអញ្ជើញពីលោកស្រីទៀវចាន់ដេតមុនសូមអញ្ជើញមួយនាទីបានហើយចាសូមអរគុណលោកគ្រូថាចាយើងមើលមនុស្សដែលមានទម្លាប់ធ្វើការខ្លាំងក្លានិងមានសិទ្ធភាពខ្ពស់នឹងតាមរយៈអ្វីចាទី1តាមរយៈលទ្ធផលរបស់គាត់ចាយើងមើលលទ្ធផលរបស់គាត់ថាតើគាត់ធ្វើបានលទ្ធផលប៉ុណ្ណាអញ្ចឹងយើងអាចវាតម្លៃគាត់បានទី1គឺលទ្ធផលទី2យើងមើលសកម្មភាពគាត់ផងព្រោះថាជួនកាលពេលខ្លះលទ្ធផលដែលធំធេងពេកវាអត់ទាន់បានឃើញឲ្យយើងមើលភ្លាមៗទេចាអញ្ចឹងមើលសកម្មភាពរបស់គាត់ហើយមើលនៅអ្វីដែលគាត់ធ្វើទម្លាប់នឹងឯងតែទម្លាប់ដែលគាត់ធ្វើរាល់ថ្ងៃនឹងហើយនឹងសកម្មភាពរបស់គាត់ហើយនឹងលទ្ធផលរបស់គាត់ថាតើវាឆ្លើយតបនឹងអ្វីដែលគាត់បានបង្ហាញនៅវិស័យទស្សនវិស័យនិងបេសកកម្មរបស់គាត់នឹងវាស៊ីគ្នាអត់អញ្ចឹងមនុស្សគេមើលពីដូចស្វាមីខ្ញុំគាត់ធ្លាប់និយាយណាគាត់ថាកុំជឿពាក្យវាមើលតែសកម្មភាពវាទៅអូនអញ្ចឹងមនុស្សត្រូវមើលពីត្រូវមើលពីគោលដៅទស្សនវិស័យនិងសម្ដីរបស់គាត់ហើយនឹងសកម្មភាពរបស់គាត់ថាតើពីរនឹងដើរស្របគ្នាអត់បើពីរនឹងដើរស្របគ្នាយើងអាចវាតម្លៃតាមនឹងចាស់បាទក៏អស់ម៉ោងហើយមានន័យថានិយាយសំខាន់មើលសកម្មភាពនិងមើលលទ្ធផលណាមានន័យថាសកម្មភាពមិនលទ្ធផលមិនអូខេអញ្ចឹងសុំលោកអៃដាមម្ដងមួយនាទីដើម្បីបញ្ជួយបញ្ជាក់ប្រាប់ថាមនុស្សដែលមានទម្លាប់ធ្វើការងារខ្លាំងក្លានិងមានសិទ្ធិភាពខ្ពស់នោះមិនបានយើងអាចដឹងបានអរគុណច្រើនបងអឺមែនទែនអានេះខ្ញុំប្រើយន្តការវាតម្លៃវិញដោយសារខ្ញុំធ្វើការរបៀបជាហៅ mid management level ទាំងខ្ញុំមានឱកាសធ្វើការជាមួយ junior staff មួយចំនួនទាំងខ្ញុំអ្នកវាតម្លៃគាត់ដើម្បីគាត់បន្តកងទេឬក៏បញ្ចប់កងទេឬឲ្យគាត់ទៅហកឡាយផ្សេងអញ្ចឹងអ្វីដែលខ្ញុំមើលស្រៀងបងច័ន្ទដេតដែរគឺខ្ញុំមើលលទ្ធផលប៉ុន្តែលទ្ធផលឡាយខ្ញុំវាទីមួយមើលគុណភាពព្រោះថាការងារទៅបញ្ជូនទៅថ្នាក់ដឹកនាំកំពូលកំពូលអញ្ចឹងត្រូវមើលគុណភាពទី2ថាតើគាត់ធ្វើការតន់ពេលដែរអត់តន់ពេលហ្នឹងហើយចុងក្រោយលួចមើលគាត់ដែរថាព្រោះខ្ញុំធ្វើការខ្ញុំជាច្រើនខ្ញុំធ្វើមួយគាត់មកដើម្បីដឹងថាតច្ចរគាត់ម៉េចរបៀបនិយាយស្ដីគាត់ហើយបរិញ្ញាគាត់សពរបៀបនិយាយថាទោះឲ្យទុនភ្លុនតែរឹងមាំហើយធ្វើការអត់ឈប់អញ្ចឹងណាយើងគាត់អញ្ចឹងមើលលទ្ធផលគុណភាពបូកជាមួយនឹងការគាត់សាប់មីតឲ្យយើងតន់ពេលវេលាដែរទេហើយបើធ្វើតែរួចពីដៃពីដៃអត់ចូលចិត្តសោះបាទបាទប៉ុណ្ណឹងបាទបាទអរគុណច្រើនអៃដាំឥឡូវនេះសូមអញ្ជើញលោកបណ្ឌិតបន្តបាទសូមអរគុណលោករដ្ឋាតកតងនឹងការមើលឃើញមនុស្សដែលខំប្រឹងធ្វើការហ្នឹងគឺដោយបងស្រីគាត់លើកឡើងអញ្ចឹងថាមើលទៅលើលទ្ធផលហើយនឹងសកម្មភាពបាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងមើលទៅលើការងាររបស់គាត់ដែលខំបញ្ចូលពលកម្មហើយបន្ថែមពលកម្មនឹងទៅទៀតបន្ថែមពលកម្មនឹងទៅទៀត
បាទដើម្បីឲ្យវាមានកំណើនផលិតភាពខ្ពស់ឧទាហរណ៍ដូចយើងយកស្រូវក្របស្រូវទៅបាចចោលហើយយើងមកដេកនៅផ្ទះចាំដល់ថ្ងៃច្រូតយើងទៅច្រូតមានន័យថាយើងបានបញ្ចូលពលកម្មម្ដងណាដល់ទៅច្រូតសឹងតែអត់បានផលពូជដើមនឹងមកវិញទេប៉ុន្តែបើយើងបញ្ចូលពលកម្មទៅកាប់ដីទៅភ្ជួរដីទៅដកស្មៅមានន័យថាផលវាកើនឡើងតិចហើយបើសិនជាយើងទៅបាចជីបាទទៅចាប់សត្វល្អិតទៅអីថែមទៀតយើងបញ្ចូលពលកម្មថែមទៀតផលនឹងវាកើនឡើងទៀតបាទអញ្ចឹងគឺយើងមើលទៅលើលទ្ធផលនិងសកម្មភាពរបស់គាត់ហ្នឹងបាទអរគុណបាទអរគុណច្រើនចំពោះលោកបណ្ឌិតសូមលោកគ្រូកំអឿនសូមបន្តបាទសូមអរគុណបាទខ្ញុំសូមឯកភាពទាំងអស់គាត់ថែមចំណុច2ទៀតទៅបាទមានន័យថាអ្នកដែលគាត់អញ្ចឹងហ្នឹងគឺមានន័យថាគាត់ persistent មានន័យធ្វើមួយហើយមួយទៀតមួយហើយមួយទៀតអត់ឈប់បាទបញ្ហារបស់យើងទូទៅនឹងច្រើនតែឈប់ឈប់អរសិនរហូតមកផ្លែតសិនហើយបានទៅហើយមកដេកផឹកសិនមិនទេសូមមកទូពាក្យច្រើនហ្មងនិយាយទៅបងប្អូនដែលកំពុងធ្វើការនឹងពាក្យច្រើនមានន័យថាជោគជ័យវាជោគជ័យវាទៅអញ្ចឹងដល់ពេលទៅហើយវាបាត់ក្បាលអញ្ចឹងហើយអត់ព្រមបុកមួយទៀតទេយើងគិតថាអូខេហើយ relax សម្រាកសិនណាដល់ពេលអញ្ចឹងវាធ្លាក់ក្បាលមកបាត់អាហ្នឹងគ្រោះថ្នាក់មែនទែនខ្ញុំឃើញនៅសឹងថាក្រុមហ៊ុនក៏អញ្ចឹងមនុស្សយើងក៏អញ្ចឹងឲ្យតែយើងស្តាបន្តិចគឺចាប់ដើមប្រឡែងហ្នឹងថាប្រឡែងកោងខ្សែកោងឡើងហើយកោងអត់ប្រយ័ត្នឡើងនឹងពុកទៅមួយទៀតអាហ្នឹងអត់បានទទួលជោគជ័យទេអញ្ចឹងគឺខ្ញុំគិតថា persistent ជោគជ័យហ្នឹងជោគជ័យទៀតជោគជ័យទៀតបាទអត់កំណត់បាទអរគុណច្រើនអរគុណច្រើនដែលមើលមនុស្សម្នាក់ដែលអាចដឹងថាគាត់មានទម្លាប់នឹងឬក៏អត់គឺមើលជោគជ័យបន្តរបស់គាត់អត់ក៏ដូចជា persistent មានន័យថាកម្លាំងនៃភាពជាប់លាប់នឹងខ្លាំងប៉ុណ្ណាអូខេជានាទីមួយសម្រាប់ផ្ដល់ជូនបងប្អូនដែលអញ្ជើញចូលរួមមានសំណួរអីសុំអញ្ជើញអាចផ្ដល់ឱកាសឲ្យសួរបាន3នាក់សុំអញ្ជើញអូខេសុំសាក់កាយដែរជួយសម្របសំណួរសុំសួរឲ្យចំឲ្យខ្លីឲ្យខ្លឹមចាសសូមជំរាបសួរគណៈអធិបតីទាំងអស់នេះខ្ញុំមានសំណួរជូនអាយដាមហួតពុំគឺជាកឧបមាមួយចា៎ដោយសារតែសំណួរនេះខ្ញុំឆ្លប់សួរអញ្ចឹងហើយជួនកាលវាគ្មានឆ្លើយគាត់មានប្រសាសន៍ថាមែនដោយសារតែមែនជាទួលនីតិរបស់គាត់នៅក្នុងហ្នឹងអញ្ចឹងហើយគាត់អត់មានយោបល់យើងនិយាយអំពីការបង្កើតទម្លាប់ធ្វើការងារខ្លាំងខ្លានិងមានប្រសិទ្ធភាពខ្ពស់គឺជាទម្លាប់ដែលយើងចង់បង្កើតឲ្យប្រជាជាតិយើងអញ្ចឹងខ្ញុំចង់ជំរាបសួរអាយដាមហួតពុំឧបមាថាអាយដាមគឺជាថ្នាក់ដឹកនាំកំពូលតើវិស័យអីដែលជាវិស័យអតិភិបទី1ដែលត្រូវតែកសាងដើម្បីបង្កើតទម្លាប់ឲ្យប្រជាជាតិយើងនឹងមានការធ្វើការងារខ្លាំងខ្លានិងមានសុខភាពពោះអរគុណអរគុណច្រើនចំពោះលោកស្រីទៀវបណ្ដោដែលបានសួរសំណួរថាបើសិនជាអេដាមជាថ្នាក់ដឹកនាំកំពូលតើជ្រើសវិស័យអីដែលជាអតិភិបទី1ដើម្បីធ្វើឲ្យកសាងប្រជាជាតិរបស់យើងមានតម្លោធ្វើការងារខ្លាំងខ្លានិងមានសិទ្ធិភាពខ្ពស់សុំសំណួរពីរទៀតអូខេសុំអញ្ជើញអាយដងបាទខ្ញុំបាទសូមគោរពចំពោះវាគ្មិនទាំងអស់ដែលបានជជែកខ្ញុំបានឮវាគ្មិននិយាយតែពីប្រទេសចិនជប៉ុនសិង្ហបុរីគេខ្លាំងគេល្អលក្ខណៈសំណួររបស់ខ្ញុំសួរថាតើហេតុអីបានខ្មែរយើងតើយើងអាចថាខ្មែរនឹងខ្លាំងបានហើយបើវាមិនទាន់ខ្លាំងទេតើហេតុអីបានដែលយើងវាមិនទាន់ខ្លាំងសូមអរគុណ
បាទអរគុណច្រើនអៃដាមមានន័យថាសំណួរជារួមមួយថាហេតុអីបានយើងទៅសើគេថាខ្លាំងហេតុអីបានខ្មៅយើងមិនតាន់ខ្លាំងអូខេសុំសុំសំណួរមិនមិនខ្លាំងទៅអត់តាន់ខ្លាំងសុំសំណួរមួយទៀតអសុំសំណួរមួយទៀតសុំអញ្ជើញលឿនបន្តិចកុំឲ្យខាតពេលអូខេអញ្ជើញបាទសុំរៀបសួរខ្ញុំឃើញអាចដោមលោកបណ្ឌិតក៏ដូចជាបងបងដែលមានប្រសាសន៍ពាក់ព័ន្ធទៅនឹងអ្នកដែលជោគជ័យឬក៏ខិតខំបង្កើតទម្លាប់នោះគឺពិសេសជាងគេផ្អែកទៅលើអ្នកដែលមានសមត្ថភាពឬមួយក៏មានចំណេះដឹងហើយប៉ុន្តែខ្ញុំចង់សួរថាពិសេសជាងគេខ្ញុំចង់ដឹងថាតើអាយដាមអស់លោកអាចផ្លាស់ប្ដូរទម្លាប់ប្រជាជាតិយើងពិសេសជាងគេគឺប្រជាជនក្រីក្រប្រជាជនដែលនៅស្រុកស្រែចំការតើមានវិធីសាស្ត្របែបណាក្នុងការផ្លាស់ប្ដូរទម្លាប់ពួកគាត់ដើម្បីឲ្យខិតខំបង្កើតទម្លាប់ធ្វើការឲ្យកាន់តែខ្លាំងក្លាដើម្បីប្រសិទ្ធភាពការងារខ្ពស់សូមអរគុណបាទអរគុណច្រើនសម្រាប់សំណួរខ្ញុំគិតថាសូមតែបីនេះទេដោយសារកត្តាពេលវេលាហើយក៏សូមវាគ្មិននីមួយនីមួយត្រៀមមានន័យថាក៏ផ្ដល់ឱកាសឲ្យតែ3នាទីដែរមានន័យថាឆ្លើយទាំង3សំណួរក៏បានឆ្លើយតែមួយសំណួរក៏បានប៉ុន្តែឲ្យពេលវេលាតែ3នាទីទេចឹងអាចថាសម្រាប់ចិត្តដៃខ្លួនឯងសំណួរខ្ញុំគិតថាសិតតែជាសំណួរដ៏សំខាន់មិនតែថាមកសួរអាយដាមទេខ្ញុំក៏ផ្ដល់សិតឲ្យវាគ្មិនរបស់យើងទាំង3អាចចូលរួមឆ្លើយបើគិតថាជាចំណុចដែលចាប់អារម្មណ៍ខ្លាំងក្នុងការចូលរួមនៅក្នុងការឆ្លើយជាសំណួរដែលសំខាន់បើសិនជាពេលនេះវាគ្មិនរបស់យើងជាអ្នកដឹកនាំកម្ពុជាតើជ្រើសស្អីដែលជាអតិភិបទី1ដើម្បីធ្វើឲ្យប្រជាជាតិរបស់យើងមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធិភាពខ្ពស់ទី2តើហេតុអីបានខ្មែររបស់យើងមិនតាន់ខ្លាំងដែលត្រូវបានគេអួតយកទៅអួតទៅសើដោយយើងកំពុងតែអួតទៅសើគេនឹងហើយទី3មានន័យថាតើធ្វើម៉េចដើម្បីជួយប្រជាពលរដ្ឋក្រីក្ររបស់យើងជាពិសេសនៅតាមជនបទឲ្យគាត់អាចមានទម្លាប់ធ្វើការងារខ្លាំងក្លានិងមានសិទ្ធិភាពខ្ពស់ចឹងសូមចាប់ផ្ដើមខាងណាមួយខ្ញុំអូខេសូមអញ្ជើញលោកស្រីទៀវច័ន្ទដេតចាសូមជំរាបសួរចាសូមជំរាបសួរម្ចាស់សំណួរសូមឆ្លើយនៅសំណួររបស់អាយដាមចាអាដាមមានប្រសាសន៍ថាចង់សួរថាអញ្ចឹងលើកឧទាហរណ៍នៅអឺរ៉ុបនៅជប៉ុននៅអីអញ្ចឹងហើយថាយើងនឹងអាចនឹងខ្លាំងដែរអត់ហើយតែយ៉ាងណាដែរចានាងខ្ញុំមើលឃើញថាប្រទេសយើងវាមានកត្តាជាច្រើនចាប៉ុន្តែនាងខ្ញុំសូមលើកយកកត្តាមួយចំនួនដែលយើងមិនខ្លាំងហើយប្រជាជនយើងអត់ជាប្រជាជនដែលខំតស៊ូប្រឹងប្រែងហើយមានប្រសិទ្ធភាពទេទី1ដោយសារតែប្រទេសយើងមានសង្គ្រាមរ៉ាំរ៉ៃចាមានសង្គ្រាមរ៉ាំរ៉ៃជាងប្រទេសដែលនាងខ្ញុំលើកឡើងហ្នឹងចាយើងរ៉ាំរ៉ៃជាងគេចាយើងយូរជាងគេទំនាក់សម្ដែងសម្ដេចតែជោនេះទេចាជាចុងក្រោយដោយនាងខ្ញុំឥឡូវនឹងបានចេះដឹងបានធំធាត់ក្នុងសម័យហ្នឹងទេចាបានមានចិត្តខំប្រឹងប្រែងគួសមចាអញ្ចឹងគឺយើងទី1យើងមានសង្គ្រាមដាំរៃទី2មានសង្គ្រាមមួយនៅក្នុងសម័យកាលមួយចាគឺសម័យកាលប៉ុលពតសម័យកាលហ្នឹងដូចបំបត្តិព្រលឹងនៃការខំប្រឹងប្រែងរបស់ខ្មែរយើងអញ្ចឹងហេតុអីបានយើងខ្ញុំនិយាយថាបំបត្តិពេលហ្នឹងដោយសារតែវេទនាពេកចង់តស៊ូដើម្បីតរុះអញ្ចឹងទៅអត់ទម្លាប់ប្រមាណខែប្រមាណថ្ងៃហ្នឹងវានៅក្នុងខ្លួនធ្វើម៉េចឲ្យតបានតរុះលែងបាត់ព្រលឹងដូនតាយើងដែលចង់ជាមនុស្សអស្ចារ្យដោយសារតែប៉ុលពតគាត់បានធ្វើឲ្យយើងប្រជាជនយើងខ្លាចទៅជាអញ្ចឹងទៅជាប្រជាជនដែលធ្វើអីបានដើម្បីតែរស់
ចាអញ្ចឹងវាទៅជាកសាងទម្លាប់មួយប្រហែលខែនឹងសោះ9ខែ10ថ្ងៃហ្នឹងអញ្ចឹងចា3ឆ្នាំ9ខែ10ថ្ងៃហ្នឹងចា3ខែ3ឆ្នាំ3ខែ10ថ្ងៃហ្នឹងបានបៀលទម្លាប់ប្រជាជនយើងឲ្យបានខ្លាយទៅជាប្រជាជនមួយដែរតស៊ូដើម្បីទៅរស់ហេះអញ្ចឹងដល់ពេលបានសន្តិភាពមកគាត់លែងចេះប្រឹងប្រែងឲ្យអស់ចាស់ដោយការសម័យអង្គរគាត់បានទម្លាប់នឹងទៅចាហ្នឹងចំណុចទី2ចាហើយចំណុចទី3ទៀតញៀងខ្ញុំមើលឃើញថារាជរដ្ឋាភិបាលលោកបានធ្វើល្អហើយបានរក្សាសន្តិភាពហើយតែញៀងខ្ញុំឃើញដូចជាខ្វះញៀងខ្ញុំចង់ឲ្យសុំបន្ថែមបន្ថែមអីបន្ថែមសុំឲ្យសបផ្សាយឲ្យបានច្រើននៅអច្ឆរិយៈដែលយើងធ្លាប់មានកសាងពលឹងយើងឡើងវិញតែប៉ិតយើងអស់ចាស់ណាស់ដូចនេះខ្ញុំបានលើកឡើងហើយលើកឡើងទៀតថាអង្គរវត្តរហូតមកដល់សប្ដាហ៍ថ្ងៃនៅតែគេចង់ស្រាវជ្រាវថាមនុស្សធ្វើឲ្យធ្វើដោយរបៀបម៉េចវាអស់ចាស់ពេកអញ្ចឹងខ្ញុំខ្ញុំចង់ឲ្យរាជរដ្ឋាភិបាលចាថ្នាក់ដឹកនាំមេត្តាព្យាយាមបំផុសពលឹងនឹងឡើងវិញចាតាមរយៈការអប់រំតាមរយៈអីហ្នឹងចាបំផុសធ្វើម៉េចឲ្យគាត់ជឿជាក់ថាយើងអស់ចាស់យើងអស់ចាស់ចាយើងអស់ចាស់យើងអស់ចាស់តាំងពីសង្គមមកមានការចង់បំបាត់យើងគេថាអង្គរហ្នឹងដូចមិនមែនខ្មែរអ្នកសាងសង់ដូចបាត់អស់ហើយពូជខ្មែរបានដាច់ពូជអស់ហើយអ្នកដែលនៅឥឡូវហ្នឹងមិនមែនទេចាអញ្ចឹងគេចង់បំបាត់យើងអញ្ចឹងធ្វើម៉េចយើងបណ្ដោះប្រលឹងនឹងឲ្យបានឡើងមកវិញនៅក្នុងទឹកចិត្តរបស់ប្រជាជនយើងដូច្នេះហើយនឹងធ្វើឲ្យគាត់ដូចថាប្រលឹងនឹងចូលមកវិញណាចាអញ្ចឹងរៀនឡាយថាអូខ្ញុំគឺជាមនុស្សដែលកើតនៅលើដែនដីនេះហើយដែលអស់ចាស់អញ្ចឹងខ្ញុំត្រូវប្រឹងប្រែងឡើងវិញចាសសូមអរគុណច្រើនចំពោះលោកស្រីទៀវច័ន្ទដេដែលផ្ដោតសំខាន់គឺតាក់ទងទៅនឹងសង្គ្រាមជាពិសេសនៅក្នុងយុគសម័យប៉ុលពតដែលយើងអាចនិយាយបានថាបានសម្លាប់អ្នកកំពូលមនុស្សឬក៏អ្នកចេះដឹងឬក៏អ្នកខ្ពង់ខ្ពស់ហើយបានបង្កើតឲ្យទៅជាប្រលឹងខ្មែរមួយដើម្បីតែរស់ធ្វើម៉េចឲ្យតែដើម្បីតែរស់ជាវាបាត់ប្រលឹងដូនតាដែលបានបន្សល់យើងជាខ្មែរអច្ឆរិយៈជាងជាសំណូមពរថារាជរដ្ឋាភិបាលត្រូវតែចូលរួមធ្វើការផ្សព្វផ្សាយធ្វើយ៉ាងម៉េចដើម្បីកសាងប្រលឹងខ្មែររបស់យើងដែលខ្មែរអស់ឆាខ្មែរអច្ឆរិយៈនេះឡើងមកវិញជាងសូមអរគុណសូមជាបន្តសូមវាគមុនមិនណាដែលចាប់ផ្ដើមបានអូខេសូមអញ្ជើញលោកគ្រូគុំអឿនបាទសូមអរគុណខ្ញុំសូមឆ្លើយសំណួរទី2ហើយនិងទី3ចូលគ្នាតែម្ដងតាក់ទងរឿងខ្មែរហើយនិងអ្នកក្រីក្រណាខ្ញុំឃើញចេះខ្ញុំគិតថាមានចំណុចមួយដែលខ្មែរយើងមានបងប្អូនឃើញនៅតាមស្រុកស្រែចំការហ្នឹងគឺឲ្យតែឃើញលបងផ្ទះមួយរៀងស្អាតប្រហែលថាធ្វើពីអិតអីបន្តិចចុះប្រកាសជាផ្ទះក្បែរក្បែរហ្នឹងធ្វើដែរផ្ទះក្បឿងក៏អញ្ចឹងដែរបើផ្ទះក្បឿងមួយណារៀងធ្វើស្អាតចេញតែប៉ាមុនបន្តិចហើយអ្នកក្រោយហ្នឹងពេលបានលុយមកធ្វើអញ្ចឹងដែរអញ្ចឹងមានន័យថាខ្មែរយើងងាយនឹងតាមទេប៉ុន្តែត្រូវការគំរូបាទអញ្ចឹងខ្ញុំជឿថាយើងនាំគ្នាបង្កើតជាគេហៅថាអ្នកគំរូ model ខ្ញុំចង់ឲ្យបងប្អូននៅទីនេះក៏ដូចជានៅតាមមើលតាម online ហ្នឹងផ្ដាច់ញាចិត្តថាខ្លួនឯងត្រូវតែជាគំរូពីព្រោះគំរូនេះมันងាយនឹងធ្វើឯងប៉ុន្តែនៅពេលដែលធ្វើបានគឺគេ copy តាមហើយខ្ញុំគិតថាបងហោចន្ទថាក៏ជាគំរូមួយដែរហើយយើងឃើញនៅក្នុងរដ្ឋាភិបាលក៏មានគំរូរដ្ឋមន្ត្រីមួយចំនួនដែលគាត់ active តែគាត់ប្រឹងប្រែងធ្វើការហើយយើងឃើញលទ្ធផលបាទអញ្ចឹងទាំងអស់គ្នាខ្ញុំគិតថាប្រឹងហើយក្រុមដាប្រឹងទាំងអស់ប៉ុន្តែមានអ្នកប្រឹងជាងអីចឹងអញ្ចឹងខ្ញុំចង់ឲ្យមានជាគំរូអញ្ចឹងបងប្អូននៅទីនេះថាតើបដិញ្ញាចិត្តធ្វើជាគំរូគេអត់បាទ
ាទបដិញ្ញាចិត្តជាគំរូខ្ញុំជឿថាអ្នកដែលអញ្ជើញមកទីនេះសិតតែជាអ្នកគំរូព្រោះមកតាំងពីព្រលឹមបាទអ្នកខ្លះមិនទាន់ហូបបាយផងអញ្ចឹងខ្ញុំគិតថារឿងនេះគឺជារឿងសំខាន់ខ្មែរយើងបងថាតាខ្លាំងនៅនឹងគឺចង់បញ្ចប់នៃការស្រាវជ្រាវរបស់ខ្ញុំមួយក្នុងរយៈពេលអាចថា10ឆ្នាំដែរមិនចាញ់គូចកហោចានរថាមកជាការអង្កេតមិនជាស្រាវជ្រាវដូចគាត់មានន័យថាមនុស្សយើងចង់បញ្ចប់និយាយអីក៏ដោយឥឡូវនិយាយថ្ងៃហ្នឹងនិយាយមិនក៏ដោយនិយាយធ្វើមិនក៏ដោយបើសិនជានៅក្បែរផ្ទះយើងនៅក្បែរផ្ទះយើងយើងសបោតទៅដោយអ្នកលេងបៀអ្នកផឹកយើងប្របាក់កិច្ចផុតមកខ្ញុំរងថ្ងៃនេះបើនៅក្នុងភូមិខ្ញុំមានអ្នកលេងបេតមីនតនអាវ៉ៃសៃដល់ចឹងឡូឡាឡូឡាខ្ញុំដេកអត់លក់ខ្ញុំទៅវ៉ៃសៃដែរវ៉ៃសៃរាប់បឹកដល់ចឹងវាបែកញើសវាអស់ក្បាលពោះចឹងទៅចឹងបងប្អូនខ្ញុំគិតថានេះគឺជាចំណុចសំខាន់ណាបងប្អូនតើធ្វើជាគំរូគេអត់បងប្អូននៅផ្ទះក្បែរហ្នឹងតើបងប្អូនអាចធ្វើជាគំរូគេបានដែរអត់ចឹងខ្ញុំគិតថានាំគ្នាធ្វើជាគំរូគេពីព្រោះមានតែការសែបគប់ទេចុងក្រោយបាទតែធ្វើឲ្យមនុស្សផ្លាស់ប្ដូរមានតែការសែបគប់ទេគឺធ្វើឲ្យមនុស្សផ្លាស់ប្ដូរឥឡូវបងប្អូនសូមពិនិត្យមើលមិត្តភ័ក្ដិយើងទាំង10ពីណាគេខ្លះពីណាដែលបញ្ចុះអេនជីយើងថាមពលយើងកាត់ចោលអ្នកតើធ្វើឲ្យយើងរីកចម្រើនបង្កើនឡើងបាទសូមប៉ុណ្្នឹងបាទបាទអរគុណច្រើនលោកគ្រូកំអឿនមានន័យថាសំខាន់គឺភាពជាគំរូដែលយើងត្រូវបង្កើតសម្រាប់ជាតិរបស់យើងហើយក៏ដូចជាការសែបគប់ជាពិសេសអ្នកដែលបញ្ចូលរីឆាចបាក់តេរីឲ្យយើងយើងបង្កើនថែមហើយអ្នកណាដែលវាធ្វើឲ្យខាត់ energy ឬក៏បាក់តេរីរបស់យើងយើងត្រូវកាត់ចោលដែរអរគុណអញ្ចឹងខ្ញុំគិតថាឈានចូលមកដល់អាយដមតែម្ដងបាទអរគុណច្រើនហើយខ្ញុំស្ដាប់បងចន្ទេតហើយបងកឹមអឿនលោកមានប្រសាសន៍យ៉ាងដើមមិនជាខុសពីអ្វីដែលជាគំនិតរបស់ខ្ញុំហើយអ្វីដែលខ្ញុំសរសេរទុកដែរដើម្បីឆ្លើយនឹងសំណួរដែលបានចោទឡើងហើយខ្ញុំសូមឆ្លើយទាំងបីទាំងប្រមនេះចូលជាមួយគ្នាព្រោះសំណួរនោះតាក់ទងបហផែនេះហើយមែនតើនឹងពាក្យកលឹះដោយតែបងរដ្ឋាលោកដាក់ចូលក្នុងភានបត្តិនេះគឺទម្លាប់ទេបាទអញ្ចឹងស្អីតាក់ទងនឹងទម្លាប់ទាំងអស់ហើយខ្ញុំថាអ្វីដែលយើងលើកឡើងគឺការផ្លាស់ប្ដូរទម្លាប់ហើយការផ្លាស់ទម្លាប់ហ្នឹងពិបាកណាស់ពិបាកមែនទែនព្រោះពាក្យទម្លាប់មកពីថាធ្លាប់ធ្លាប់មកយើងធ្វើតដែលតដែលតដែលអញ្ចឹងអាទម្លាប់អាធ្លាប់ហ្នឹងវាអត់ដឹងថាធ្លាប់ល្អធ្លាប់ប្រកបទេតែលោកគ្រូប៉ាន់វុថាលោកបាននិយាយខាងដើមគឺអនិច្ចលភាពហ្នឹងគឺមានអាល្អណាស់អាក្រក់វានៅជាមួយគ្នាយើងអត់ដឹងទេចាំអត់ដឹងតើតមានអ្នកណាមួយផ្ដល់ជាគំរូដែលលោកគាត់យើងនឹងជាជាមរហើយខ្ញុំមានមិត្តភក្តិច្រើនហើយខ្ញុំក៏មានអ្នកដែលត្រូវ debate ជាមួយគ្នាច្រើនណាស់ហើយខ្ញុំអត់ដែលខ្លាចយើងជា challenge ជជែកគ្នាទេយើងឲ្យជាយោបល់យើងឲ្យជា advice គ្មានពីណាស្ដាប់យើងទេបើកម្រិតប៉ិនប៉ិនគ្នាដោយសារគេថាអីខ្លាំងអីអញក៏ហ៊ានប៉ិនអីដែរអញមានអីជាងអញអាហ្នឹងជារឿងដែលគាត់និយាយប៉ុន្តែខ្ញុំនៅតែញញឹមចិត្តខ្ញុំថាខ្ញុំអត់តមាត់រឿងហ្នឹងទេប៉ុន្តែខ្ញុំធ្វើឲ្យឃើញខ្ញុំយើងលេងកីឡាចុះខ្ញុំអ្នកកីឡាមិនធម្មតាដែរចឹងគាត់មិនព្រមជីកង់មួយខ្ញុំខ្ញុំជីកង់ឲ្យគាត់ឃើញហងៃគាត់មកមុំទៅលេងកីឡាទៅលេងតាត់បាល់របស់ខ្ញុំខ្ញុំតាត់បាល់ឲ្យគាត់ឃើញបណ្ដោះឯងបណ្ដោះឲ្យទឹកឲ្យគាត់ឃើញហើយទៅពេលមកដល់ឥឡូវខ្ញុំសុខភាពល្អជាងគាត់ខ្ញុំសង្ហាជាងគាត់ថាចឹងចុះបាទចង់ចង់ទំនឹកក្មេងជាងគាត់អញ្ចឹងឥឡូវមិត្តភក្តិខ្ញុំមកទាំងអស់បាទមួយកង់មួយរត់មួយតាត់បាល់គឺសិតតែមិត្តភក្តិអញ្ចឹងឈប់និយាយទាំងហ្នឹងអញ្ចឹងមានតែ action only បាទ no talk action only អញ្ចឹងនឹងរឿងសំខាន់ហើយដែលដំលោកបានលើកខាងដើមអញ្ចឹងអានឹងជាទម្លាប់មួយជាគំរូប៉ុន្តែមួយទៀតផ្ដល់ក្តីសង្ឃឹមផ្ដល់ក្តីសង្ឃឹមនឹងសំខាន់ណាស់តកតោមានចក្ខុវិស័យក្នុងរដ្ឋាភិបាលក៏ដោយបងមណ្ឌលគាត់សួរមិញថា
ធ្វើក្នុងវិស័យណាអត្តភាពថាវិស័យអត្តភាពពិបាកនិយាយប៉ុន្តែផ្ដល់ក្តីសង្ឃឹមដល់ប្រជាពលរដ្ឋផ្ដល់ក្តីសង្ឃឹមដល់អ្នកជំនាន់ក្រោយថាបើណឯងខំធ្វើអញ្ចឹងបែកយ៉ាងអញ្ចឹងផ្លាស់ប្ដូរអញ្ចឹងណឯងទទួលបានផលហើយធ្វើឲ្យផលនឹងឃើញខ្មែរយើងបើថាមិនឃើញផលទេមិនតាមទេហើយដូចបងបានលើកមិនឃើញគេធ្វើតែថ្មបាននឹងឲ្យយើងធ្វើមិនបានតរវិញអញ្ចឹងអញ្ចឹងខ្មែរតើឃើញផលអញ្ចឹងការផ្ដល់ក្តីសង្ឃឹមការផ្លាស់ប្ដូរទម្លាប់ហើយមួយទៀតដែរគឺតាក់ទងជាមួយការបណ្ដុះបណ្ដាលអប់រំប៉ុន្តែបណ្ដុះបណ្ដាលអប់រំនោះតើមានសិលវិធីដែលខ្ញុំបានជំរាបខាងដើមមិញយកទៅឲ្យយោបល់គាត់គាត់មិនស្ដាប់យើងទេប៉ុន្តែយកវិធីមិនបញ្ជ្រាបឲ្យគាត់យល់បាទឲ្យគាត់យល់ពីគុណប្រយោជន៍គុណតម្លៃដែលរបស់នឹងធ្វើទៅមានប្រយោជន៍ហើយឲ្យគាត់ឃើញមែនចាំបានខ្ញុំឥឡូវខ្ញុំលែងទាំង inspire មនុស្សព្រោះខ្ញុំធ្វើឲ្យគាត់ឃើញណាបាទលើកចង់តាក់ទងរៀនសូត្រចង់តាក់ទងការងារទៅកីឡាខ្ញុំធ្វើទាំងប្រមអញ្ចឹងគាត់បាច់ចាំគាត់យើងនិយាយពីគាត់ខ្ញុំដើរក្បែរគាត់ខ្ញុំតាក់អាវធំមីអត់មានក្បាលពោះហើយអីចឹងហ្នឹងគាត់ឃើញថាយ៉ាអាយុប៉ុនគ្នាសោះរឿងអីគេមានក្បាលពោះយើងអត់ក្បាលពោះអីចឹងបាទអរគុណច្រើនអាយដមមានន័យថាសំខាន់បំផុតគឺអ្វីទាំងអស់នឹងអាចជួយឲ្យប្រសើរគឺការផ្លាស់ប្ដូរទម្លាប់ហើយផ្លាស់ប្ដូរទម្លាប់នោះគឺយើងចេញពីខ្លួនយើងឈប់និយាយហើយយើងធ្វើតែម្ដងដោយយើងផ្ដល់នៅក្តីសង្ឃឹមទៅប្រជាពលរដ្ឋរបស់យើងក៏ដូចជាការអប់រំចុះលោកបណ្ឌិតសុំចុងក្រោយសំណួរចុងមិញមិញបាទខ្ញុំសូមឆ្លើយទៅបងស្រីដែលថាវិស័យអតិភិបគឺបាទយើងចាប់ផ្ដើមពីវិស័យអប់រំបាទអប់រំមុនគេបាទវាគេថាការអប់រំវាបង្កប់នៅពាក្យ3នៅក្នុងនោះទី1គឺការបង្រៀនបង្រៀនមានន័យថាប្រាប់ពីវិធីប្រាប់ពីរបៀបប្រាប់ពីក្បួនប្រាប់រូបមន្តដើម្បីឲ្យគេធ្វើបាទបន្ទាប់មកគឺបង្វឹកហាត់បាទយើងធ្វើអាហ្នឹងដដែលរាល់ថ្ងៃទៅដើម្បីឲ្យវាស្មដើម្បីឲ្យវាថ្នឹកបាទអញ្ចឹងតែវាទៅជាទម្លាប់ទី3គឺការកែលម្អគឺការបំពាក់ក្រមសីលធម៌បាទត្រឹមតែបង្រៀនហើយនឹងបង្វឹកហាត់គឺគ្រាន់តែបដិសមនុស្សយន្តទេបាទគឺគាត់មិនមានការទទួលខុសត្រូវទៅលើទង្វើរបស់គាត់ទេអីទេអញ្ចឹងគឺយើងត្រូវការកែលម្អគឺការបំពាក់នៅក្រមសីលធម៌ហ្នឹងហើយបាទហើយហេតុអីបានជាខ្មែរយើងទៅសើថាគេខ្លាំងបាទហើយខ្មែរយើងមិនខ្លាំងបាទដោយបងស្រីវាមិនលោកលើកឡើងថាសង្គ្រាមរ៉ាំរ៉ៃបាទសង្គ្រាមរ៉ាំរ៉ៃហ្នឹងគឺធ្វើឲ្យខ្មែរយើងហ្នឹងបាទបាក់ស្បាតបាក់ស្មារតីសូម្បីតែចរាចរអីសពថ្ងៃហ្នឹងគឺធ្វើម៉េចរុលឲ្យបានទៅមុខពីព្រោះអាហ្នឹងវាស្មារតីហ្នឹងវាកើតអាទម្លាប់តម្លាក់ក៏បែកក៏ផ្លោងមកហ្នឹងធ្វើម៉េចរត់ឲ្យបានមុនគេបាទអាហ្នឹងដែលយើងនិយាយថាសង្គ្រាមទី2គឺបល័យរបបបល័យពូជសាសន៍ដែលយើងឃើញថាការកាប់សម្លាប់ដល់រង្គាលហ្នឹងហើយមនុស្សឃើញនៅមុខហ្នឹងធ្វើឲ្យបាក់ស្មារតីមនុស្សលែងហ៊ានតស៊ូលែងហ៊ានរឿងបម្រាស់បាទទី3គឺស្ថានភាពភូមិសាស្ត្រទឹកដីខ្មែរយើងហ្នឹងដែលវាសុខបាទដីមានជីជាតិអាកាសធាតុសើមត្រជាក់ហ្នឹងបាច់បោះទៅរែងតែគុលសកេទៅគៀនរបងមិនដាំផងក៏វាដុះដែរណាអាហ្នឹងដែលធ្វើឲ្យមនុស្សយើងវាខ្ជិលបាទដោយសារធម្មជាតិហ្នឹងវាមិនណោយផលភូមិសាស្ត្រហ្នឹងវាមិនណោយផលបាទហើយចំណុចមួយទៀតគឺត្រឡប់ទទួលអំណោយអាហ្នឹងបើកាលណាមនុស្សនៅតែទទួលបកើតអាត្រឡប់ទទួលអំណោយហ្នឹងគឺមនុស្សអត់ខំទេបាទអត់ខំទេបាទហើយមួយទៀតដើម្បីផ្លាស់ប្ដូរទម្លាប់ប្រជាជនខ្មែរជាពិសេសអ្នកក្រីក្រនឹងឲ្យទៅជាប្រជាជាតិមួយខ្លាំងបាទគឺសម្រាប់ខ្ញុំគិតថាការកសាងប្រទេសតតីលោកមួយឲ្យទៅជាប្រទេសជឿនលឿនប្រៀបដូចជាយន្តហោះមួយដែលហោះចូលទៅក្នុងមេឃអញ្ចឹង
បាទដើម្បីឲ្យយន្តហោះនឹងហោះបានគឺគេត្រូវត្រៀមស្អីស្អីទាំងអស់មុនពេលបាទចេញដំណើរគឺគេត្រូវ check mechanic គេត្រូវរៀបចំស្បៀងចាក់សាំងចាក់អីមើលម៉ាស៊ីនមើលអីឲ្យសពគ្រប់អស់បានគេត្រូវចេញដំណើរបាទអញ្ចឹងការកសាងប្រជាជាតិរបស់យើងដើម្បីឲ្យវាខ្លាំងហ្នឹងគឺយើងឆ្លងកាត់5ដំណាក់កាលបាទដំណាក់កាលទី1គឺគំនិតប្រឌិតវិញ្ញាណបាទដោយបងអាចារ្យរដ្ឋាលើកថ្ងៃនេះគឺជាគំនិតប្រឌិតវិញ្ញាណមួយដែលបង្កើតឲ្យវាមានអាភិប្លែកបំពាក់នៅភាពជាអ្នកដឹកនាំបាទអរគុណច្រើនលោកបណ្ឌិតដល់ម៉ោងអាចថាសូមចាំពេលដែលសារចុងក្រោយតែម្ដងអញ្ចឹងខ្ញុំចង់ឲ្យដោយសារកតាពេលវេលាអស់ហើយអត់ទេអត់ទេអត់ទេសូមអត់អត់តន់ទេសូមសិនចាំឆ្លើយនៅក្នុងនីតិរបស់យើងដែលមាន2នីតិឥឡូវនេះយើងមានវាគ្មិនម្នាក់ម្នាក់មាន2នាទីសម្រាប់ជាបើការបញ្ជូនសារចុងក្រោយឬក៏អ្វីដែលខ្លួនចង់និយាយបំផុតថតបាននិយាយពាក់ព័ន្ធនឹងគុណតម្លៃនៃការកសាងឲ្យប្រជាជាតិរបស់យើងមានទំលាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសន្តិភាពខ្ពស់ហ្នឹងតើវាផ្ដល់នូវគុណតម្លៃអ្វីដែលវាគ្មិនរបស់យើងចង់មានប្រសាសន៍លោកបណ្ឌិតចង់បន្តតែម្ដងឬមួយក៏ឲ្យវាគ្មិនផ្សេងសិនឲ្យផ្សេងសិនអញ្ចឹងអ្វីដែលលោកមនិតចង់មានប្រសាសន៍ទាំង5មិនមិនអាច2នាទីលោកមនិតអាចប្រើបានអញ្ចឹងហើយចំពោះលោកស្រីអត់អញ្ចឹងទៅហ្មងទៅបញ្ចប់ហ្នឹងណាអូខេយើងអរគុណអញ្ចឹងសូមអបអរសាទរលោកមនិតមួយបងប្អូនបាទ5ជំហានហ្នឹងគឺទី1ឲ្យមានគុណិតប្រឌិតញាណបាទហើយបុគ្គលដែលមានគុណិតប្រឌិតញាណហ្នឹងយកអាចំណេះដឹងយកអារបបកម្ពុជាថ្មីហ្នឹងយកមកផ្សព្វផ្សាយអប់រំដកដាលបាទហើយទន្ទឹមនឹងហ្នឹងក៏យើងត្រូវរៀបចំហេដ្ឋារចនាសម្ព័ន្ធបាទហេដ្ឋារចនាសម្ព័ន្ធហើយទី4គឺពលរដ្ឋយើងទាំងអស់គ្នាត្រូវមានពលិកម្មបាទធ្វើការមិនគិតហត់នឿយធ្វើការមិនគិតពេលវេលាបាទហើយដំណាក់កាលចុងក្រោយគឺការចែកផលប្រកបដោយតម្លាភាពហើយនិងសមធម៌បាទនេះជាអ្វីដែលយើងគិតថាអាចជំរុញឲ្យពលរដ្ឋយើងមានភាពធ្វើការសកម្មហើយនិងប្រសិទ្ធភាពបានបាទសូមអរគុណអត់ដូចជានៅទី3លោកបណ្ឌិតមិញបានទី1គឺគណិតប្រឌិតញៀនទី2រៀបចំហេដ្ឋារចនាសម្ព័ន្ធទី3ពលិកម្មអត់ទី3គឺមានន័យថាអប់រំមិញលោកបណ្ឌិតទី1គណិតប្រឌិតញៀនទី2រៀបចំរចនាសម្ព័ន្ធហើយទី3ទី1គឺយើងនិយាយពីគុណិតប្រឌិតញាណបាទទី2គឺផ្សព្វផ្សាយនិងអប់រំបាទយកគុណិតប្រឌិតញាណហ្នឹងទៅផ្សព្វផ្សាយទៅអប់រំបាទហើយទី3គឺការរៀបចំហេដ្ឋារចនាសម្ព័ន្ធបាទទី4ប្រជាជាតិយើងឬក៏ពលរដ្ឋយើងទាំងអស់គ្នាហ្នឹងត្រូវមានពលិកម្មបាទធ្វើការមិនគិតហត់នឿយទេហើយដំណាក់កាលចុងក្រោយគឺការចែកភាកលៀបបាទចែកផលអរគុណច្រើនចំពោះលោកបណ្ឌិតឥឡូវនេះយើងឈានដល់វាគ្មិនសោះ3នាទីតើមានអ្នកចាប់ដើមពីវសាចុងក្រោយអូខេអញ្ចឹងចង់ឆ្លើយហើយមានតែ2នាទីទេសម្រាប់សរុបចាអ្នកខ្ញុំសូមចូលរួមតេតងសំណួរបងប្រុសថាអញ្ចឹងទៅអ្នកដែលក្រនឹងធ្វើម៉េចឲ្យចេះខំអាសាព្យាយាមដូចគេចាដោយសារតែគាត់ក្រគាត់ខ្វះក្តីស្រឡាញ់សូម្បីតែខ្លួនគាត់ក៏គាត់ចង់ស្ដាប់ស្អប់ខ្លួនឯងដែរអញ្ចឹងបង្កើតក្តីស្រឡាញ់ឲ្យគាត់រកឲ្យគាត់ឲ្យឃើញនៅក្តីស្រឡាញ់ខ្លួនឯងនិងគ្រួសារគាត់នឹងប្រឹងប្រែងដើម្បីជំនះភាពក្រីក្រនឹងឯងដើម្បីបានរស់ហើយដើម្បីបានល្អប្រសើរហើយអញ្ចឹងភ្ជាប់ទៅជាចុងក្រោយដែរនាងខ្ញុំក៏សូមជាចុងក្រោយដើម្បីបង្កើតនៅទម្លាប់ធ្វើការដែលខ្លាំងក្លានឹង
សូមឲ្យបង្កើតទម្លាប់ធ្វើម៉េចឲ្យមនុស្សយើងមានក្តីស្រឡាញ់ចាឲ្យប្រជាជនយើងចាប់ផ្ដើមមានក្តីស្រឡាញ់ស្រឡាញ់ជីវិតរបស់ខ្លួនឯងស្រឡាញ់គ្រួសារខ្លួនឯងស្រឡាញ់សង្គមយើងស្រឡាញ់ប្រទេសជាតិយើងអញ្ចឹងគាត់នឹងប្រឹងហើយចាបន្តមកទៀតហ្នឹងគឺបង្កើតឲ្យគាត់ចេះមានគោលដៅនៅក្នុងជីវិតចាឲ្យគាត់មានគោលដៅនៅក្នុងជីវិតឲ្យគាត់ស្គាល់ថាស្អីដែលជាគោលដៅចាឲ្យគាត់មានគោលដៅហើយអាចចេះឲ្យគាត់បង្កើតគោលដៅកាន់តែធំទៅកាន់តែល្អហើយកុំឲ្យគាត់ខ្លាចបង្កើតគោលដៅព្រោះមនុស្សជាទូទៅប្រជាជនទូទៅខ្ញុំគិតថាគាត់ខ្លាចទេគាត់អត់ហ៊ានគិតទេគាត់អត់ហ៊ាននេះទេគាត់ខ្លាចបានសម្រេចឬក៏អីអញ្ចឹងបរិញ្ញាមនុស្សឲ្យចេះបង្កើតគោលដៅចាហើយជាចុងក្រោយនេះនៅពេលដែលគាត់បង្កើតគោលដៅហើយចេះបរិញ្ញាឲ្យគាត់បង្កើតនៅឲ្យបាននៅឆន្ទៈដ៏ខ្លាំងក្លានៅពេលដែលគាត់មានក្តីស្រឡាញ់គាត់ស្រឡាញ់ខ្លួនឯងគ្រួសារនិងសង្គមជាតិចេះឲ្យគាត់បង្កើតគោលដៅមួយដែលធំធេងហើយឲ្យគោលដៅនឹងឲ្យបានខ្លាយទៅជាឆន្ទៈដ៏ខ្លាំងក្លាឲ្យគោលដៅឲ្យគាត់មានឆន្ទៈខ្លាំងក្លាដើម្បីសម្រេចគោលដៅនឹងណាអញ្ចឹងនាងខ្ញុំថាក្នុង3នឹងនឹងអាចធ្វើឲ្យគាត់បង្កើតទម្លាប់ការងារគាត់បដូរខ្លួនគាត់ហើយចាព្រោះគាត់ស្រឡាញ់ខ្លួនគាត់ស្រឡាញ់គ្រួសារគាត់អញ្ចឹងគាត់ត្រូវបដូរឥឡូវគាត់មានគោលដៅហើយចាឲ្យគោលដៅគាត់ធំទៀតអញ្ចឹងគាត់នៅរក្សាដដែលគឺអត់សម្រេចបានទេអញ្ចឹងឲ្យគោលដៅនឹងធំឲ្យធ្វើម៉េចបដូរឆន្ទៈគាត់ឲ្យខ្លាំងចាឆន្ទៈដ៏ខ្លាំងក្លាទើបអាចសម្រេចគោលដៅនឹងបានអញ្ចឹងពេលដែលយើងបង្កើតឆន្ទៈនឹងបានណាឆន្ទៈខ្លាំងក្លាដើម្បីសម្រេចគោលដៅនឹងគឺអាចបដូរទម្លាប់មនុស្សនឹងបានហើយចាសូមអរគុណចាបាទអរគុណច្រើនចំពោះលោកស្រីទាវច័ន្ទដេតមកសូមអបអរសាទរមួយមើលដូចស្ងាត់ដល់អស់យើងដូចជាខ្វះវប្បធម៌អបអរលើកទឹកចិត្តដល់ហ្នឹងជក់ពេកអញ្ចឹងអូខេមានន័យថាសារដែលសំខាន់គាត់ចង់និយាយគឺ full of love big goaland high commitment ឬក៏ high willing ណាអញ្ចឹងខ្ញុំគិតថានេះក៏ជារឿងសំខាន់អញ្ចឹងចំពោះលោកគ្រូកំមឿនមុនឬក៏អូខេអញ្ចឹងសុំលោកគ្រូកំមឿន2នាទីសារចុងក្រោយបងបាទសូមអរគុណតាមពិតបើឲ្យបាន3នាទីដូចឲ្យចាក់ខ្វាយមួយទៀតអូខេបាទអរគុណច្រើនខ្ញុំចង់និយាយចេះថាអ្នកណាពាក្យអៃដាមណាត់រឿនលោកបានមានប្រសាសន៍ថាអ្នកណាក៏ចង់មានចង់បានចង់ខ្ពស់ចង់អីដែរចង់ប៉ុន្តែសួរថាស្អីដែលបាំងបាទខ្ញុំចង់មើលថាលបងស្អីដែលបាំងមនុស្សហ្នឹងបើសិនជាយើងរកអាលបងហ្នឹងឃើញហើយវាយកំតិចវិញខ្ញុំគិតថាទៅបានមែនទេបាទអូខេលបង2បងប្អូនហើយមិនមែនខ្ញុំអ្នកថាអ្នកត្រាស់ដឹងលោកមានពុទ្ធិកាមនុស្សយើងធ្វើកំហុស2ដដែលក្នុងជីវិតរបស់យើងរួមទាំងខ្ញុំអ្នកនឹងនិយាយនឹងផងប៉ុណ្ណាជាយាមបាទអ្នកឃើញកំហុស2បងប្អូនចេញពីនេះទៅឃើញមុខខ្ញុំឬក៏ឃើញលោកចន្ទតាតាកំហុស2ទៅអញលែងធ្វើបងស្បាត់ហ្មងបើអញចឹងទៅសាខាសាលារាប់រយវានៅតែដដែលដោយសារតែយើងធ្វើអាកំហុស2ដដែលហ្នឹងទី1ដឹងថាល្អហើយប៉ុន្តែមិនព្រមចាប់ដើមបងប្អូនណាមិនដឹងថាខាត់ប្រានសុខភាពអស់មិនដឹងថាហូបអានេះផ្អែមទៅវាអត់ស្រួលបាទដឹងថាល្អដែរប៉ុន្តែมันព្រមធ្វើអូខេទី1កំហុសទី1ហើយដដែលបងប្អូនចាំចំណាំមើលទី2កំហុសទី2ខ្ញុំធ្លាប់និយាយនៅនឹងម្ដងដែរកំហុសទី2ចាប់ផ្ដើមហើយប៉ុន្តែមិនព្រមបញ្ចប់ចាប់ផ្ដើមហាត់ប្រាណបានមួយថ្ងៃពីរថ្ងៃសាច់ឡើងឆ្ងាញ់អាដេកទៀតកំហុស2នេះមនុស្សធ្វើដដែលហើយដដែលមិនដឹងជាលោកគ្រូហៅចន្ទរថាបើកសិក្ខាសាលាប្រមាណ100ដងទៀតទេដើម្បីដាស់មនុស្សឲ្យលែងធ្វើកំហុស2នេះដឹងថាល្អត្រូវតែចាប់ដើមបងប្អូនចេញពីសាលនេះទៅដឹងថាអ្វីដែលល្អត្រូវតែចាប់ដើមបាទហើយចាប់ដើមហើយត្រូវតែបញ្ចប់ធ្វើអ្វីធ្វើឲ្យចប់បងប្អូនរៀនធ្វើអីធ្វើឲ្យចប់សូមឲ្យបងប្អូនទាំងអស់គ្នានឹកដល់គុណលោកឪពុកអ្នកម្ដាយទាំងអស់គ
នេះខ្ញុំសូមត្រឡប់មកសារចុងក្រោយវិញថាយើងទាំងអស់គ្នានៅទីនេះសូមបដិញ្ញាចិត្តថានឹងសងគុណលោកឪពុកអ្នកម្ដាយឲ្យតោះតែបានបាទសូមបាទអរគុណច្រើនលោកគ្រូកំមឿនលោកគ្រូសុំបានទេថាដឹងល្អហើយមិនក៏មិនធ្វើសុំបានទេចាប់ផ្ដើមធ្វើហើយទី2គឺបើចាប់ផ្ដើមហើយចាប់ផ្ដើមឲ្យតតែបញ្ចប់ប៉ុន្តែនៅក្នុងនេះលីដឺស៊ីបថាអត់ចប់ទៀតណា never end never or die មានន័យថាលីដឺស៊ីបហាក់បីដូចជាជឿនៃមួយដែលគ្មានដៃចង់ដល់គោដៅទេគឺដំណើរនៅតែចង់បន្តដូចយើងដើរលេងអញ្ចឹងមិនដែលដើរលេងហើយឈប់ដើរចង់ដើរលេងទេអរគុណចុះឥឡូវលោកអេដាមតំណាងក្រសួងសេដ្ឋកិច្ចមកជួយមក2នាទីបន្ថែមនឹងឲ្យប្រជាជាតិរបស់យើងសូមអញ្ជើញអបអរសាទរមួយទៀតមើលបាទអរគុណឲ្យខ្ញុំបញ្ចប់ចុងក្រោយហ្នឹងខ្ញុំជឿថាមានសារ2 3ឯងទី1មនុស្សត្រូវមានក្តីស្រមៃហើយក្តីស្រមៃហ្នឹងគឺក្តីសង្ឃឹមហើយកាលណាយើងមានក្តីស្រមៃបើយើងនិយាយភាសាផ្លូវការថាចេះរៀបចំផែនការអាជីវកម្មចេះរៀបចំផែនការវិជ្ជាជីវៈយើងមានរយៈពេលខ្លីពេលវែងប៉ុណ្្នឹងភាសាផ្លូវការពេកភាសាសម្ដាថាមានក្តីស្រមៃអ្នកក្រអ្នកមានអ្នករៀនអ្នកមិនរៀនត្រូវមានក្តីស្រមៃតែយើងចង់ខ្លាយឲ្យស្អីមួយក្រៅយើងស្គាល់ពីខ្លួនយើងយើងដឹងមានក្តីស្រមៃយើងនឹងរៀបចំផែនការខ្លួនឯងក្រៅជៀបចំផែនការនោះយើងដឹងពីសក្តានុពលរបស់យើងយើងចេះខ្មាស់អៀនសំខាន់ហើយបើយើងចេះធ្វើអញ្ចឹងយើងនឹងអាចចាប់យកឱកាសដែលជាកលានុវត្តភាពធំធំដែលនឹងជួបប្រទះក្នុងជីវិតយើងហើយមនុស្សម្នាក់ម្នាក់ជួបកលានុវត្តភាពខុសៗគ្នាប៉ុន្តែសួរដែរចាប់បានអត់យ៉ាងណាគេប្រើរៀបបង្កើតកលានុវត្តភាពប៉ុន្តែខ្ញុំថាបង្កើតក៏បានប៉ុន្តែបើមិនបានបង្កើតទេចាប់ឲ្យបានកលានុភាពតែឆ្លងកាត់ក្នុងជីវិតរបស់យើងហើយរឿងមួយទៀតដែរតាក់ទងជាមួយនឹងបណ្ដោះភាពញៀនរបស់ខ្លួនញៀននឹងគឺយើងច្រើនប្រើពាក្យញៀនក្នុងន័យអាក្រក់មិនអញ្ចឹងលោកគ្រូពុទ្ធាលោកបានបញ្ជាក់ពីដើមពីអតិចលភាពនឹងក៏មានវិជ្ជាមានអវិជ្ជាមានប៉ុន្តែឲ្យញៀននឹងអ្វីដែលល្អញៀននឹងការធ្វើការច្រើនញៀននឹងការថែរក្សាសុខភាពញៀននឹងក្តីស្រឡាញ់បាទញៀនជាមួយនឹងចេះការគោរពថ្នាក់ដឹកនាំរៀមជាមួយនឹងបតមិយិតសេចក្តីថ្លៃថ្នូរទុនភ្លុនអោនលំទោនរឹងមាំហើយនឹងធ្វើការប្រកបដោយមោទនភាពនឹងបណ្ដោះអាភាពញៀនអស់ហ្នឹងឯងអញ្ចឹងបាទលោកគ្រូថាបើសិនចាប់ផ្ដើមហើយមិនបានយើងចេះចិត្តចេះរបស់បងមិនព្រមបញ្ចប់ព្រោះយើងអត់តន់ញៀនហើយក៏យើងញៀនកីឡាហើយញៀនហើយអត់មូលផឹកស៊ីអត់ទៅទេខ្ញុំធ្វើអពរជឿកុសខ្ញុំសុខចិត្តទៅតាត់បាល់ជាជាងទៅផឹកពីកាលមកវិញនឹងតាត់បាល់ប្រមាណម៉ោងដើម្បីឲ្យស្រក់ក្បាលពោះនឹងវិញអាហ្នឹងយើងត្រូវញៀនតែនឹងឯងប៉ុន្តែត្រូវតែ work life balance នឹងឯងហើយរឿងសំខាន់មួយទៀតដែលខ្ញុំចែកម្លែកគឺតាក់ទងជាមួយនឹងការសន្សំចំណេះដឹងទៅសន្សំរាល់ថ្ងៃគេឲ្យឱកាសឲ្យធ្វើការងារគឺអានឹងឱកាសយើងចាប់ឲ្យបានសន្សំវាហើយយកមកចាយថ្ងៃក្រោយបាទបាទអរគុណបាទអរគុណច្រើនមែនទែនចំពោះវាគ្មិនទាំង3មុននឹងការប្រជុំនេះខ្ញុំចង់សុំធ្វើការប្រកាសថាក្រោយពីកម្មវិធីនេះយើងនឹងមានអាហារសម្រន់រយៈពេល15នាទីហើយក្រោយពីអាហារសម្រន់រយៈពេល15នាទីហើយគឺយើងនឹងចូលមកវិញយើងនឹងមានវេទិកាពិសេសមួយទៀតដែលតាក់ទងទៅនឹងយុទ្ធសាស្ត្រម្ដងយើងនិយាយពីរឿងធ្វើម៉េចឲ្យវាកើតមិញនេះយើងផ្ដោតខ្លាំងថាធ្វើម៉េចដើម្បីឲ្យយល់ពីគុណតម្លៃនៃប្រជាជាតិមួយដែលមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធិភាពខ្ពស់ប៉ុន្តែម៉ោងនីតិក្រោយដែលបន្តពីយើងសម្រាប់យើងនឹងផ្ដោតទៅលើយុទ្ធសាស្ត្រនៃការបង្កើតទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានសិទ្ធិភាពខ្ពស់ខ្លាំងក្លាតែម្ដងសម្រាប់ជាតិរបស់យើងក្នុងនោះយើងមានវាគ្មិនពិសេសរបស់យើង4រូបគឺទី1លោកជំទាវទឹក
នេះកំរងរដ្ឋលេខាធិការឲ្យលោកជំទាវបានអញ្ជើញមកហើយបាទក្រសួងពាណិជ្ជកម្មដែលជាតំណាងនៃក្រសួងពាណិជ្ជកម្មហើយទី2គឺឯកឧត្តមឈុនសុជាតិអគ្គនាយកនឹងជាតំណាងឲ្យក្រសួងមុខងារសាធារណៈបើតាមខ្ញុំឃើញទៅជានៅខាងក្រោយសូមអញ្ជើញឯកឧត្តមហើយទី3គឺលោកសោមសម្បត្តិដែលជាអគ្គនាយកក្រុមហ៊ុនថ្នាំប៉ជាតិនឹងជា leadership ambassador ឆ្នាំ2017ហូតទៅដល់ណាហើយមិញអូខេហើយទី4គឺលោកស្រីជេងសុភាពដែលជាស្ថាបនិកសហគ្រាសកីតម្បាញខ្មែរ KTK បាទនឹងជាទូតសុឆន្ទៈភាពជាអ្នកដឹកនាំហើយនឹងចាំការពារខ្សែក្រវ៉ាត់នៅថ្ងៃស្អែកដែរណាអញ្ចឹងសូមបដោះកុំមើលងាយលោកស្រីជេងសុភាពថាមិនប្រកួតជាមួយអីណាអញ្ចឹងអាចនិយាយបានថាវេទិការបស់យើងព្រឹកនេះគឺយើងឈានដល់ទីបញ្ចប់ហើយមុននឹងទីបញ្ចប់ក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលគឺយើងសូមអរគុណមែនទែនសម្រាប់វាគ្មិនរបស់យើងទាំង4នាក់ជាពិសេសវាគ្មិនរបស់យើងទាំង4នាក់បានមកដល់តនម៉ោងខ្លាំងមែនទែនហើយអាចនិយាយបានថាជាគំរូមួយដែលយើងចាប់ផ្ដើមធ្វើដឹងថាល្អហើយគឺយើងធ្វើអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនដែលអញ្ជើញចូលរួមនៅពេលនេះបន្តិចទៀតយើងថាសម្រាប់15នាទីហើយអញ្ជើញត្រឡប់មកវិញអញ្ចឹងដឹងថាល្អហើយគឺធ្វើអ្វីដែលខ្ញុំចង់ចែករំលែកចុងក្រោយតាក់ទងនឹងគុណតម្លៃនេះប្រជាជាតិនេះមួយនេះមួយនេះប្រជាជាតិម្នាក់ម្នាក់ដែលមានទម្លាប់ធ្វើការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់នោះតើមានគុណតម្លៃអីដែលធំគុណតម្លៃដែលធំបំផុតនោះគឺប្រជាជាតិម្នាក់ម្នាក់ហ្នឹងគឺអាចផ្លាស់ប្ដូរប្រវត្តិសាស្ត្របានអាចផ្លាស់ប្ដូរនៃការប្រែប្រួលនៅក្នុងភពផែនដីនេះបានជាពិសេសនិមិត្តរូបគឺលោក Benjamin Franklin ដែលជារូបលុយ100ដុល្លារដែលជាបិតាស្ថាបនិកអាមេរិកហ្នឹងគឺគាត់ជានិមិត្តរូបនៃបុគ្គលម្នាក់ដែលមានទម្លាប់ធ្វើការងារខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់ចាំបើសិនជាបងប្អូនមិនធ្វើការជ្រើសបង្កើតទម្លាប់ឲ្យធ្វើការងារខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់ទេវាជាការខ្ជះខ្ជាយនិងជាការខាត់បងដ៏ធំបំផុតសម្រាប់ប្រជាជាតិខ្មែររបស់យើងប្រជាជាតិរបស់យើងដែលម្នាក់អាចផ្លាស់ប្ដូរប្រវត្តិសាស្ត្របានដែលម្នាក់អាចផ្លាស់ប្ដូរនៃការផ្លាស់ប្ដូរប្រែប្រួលពិភពលោកបានប៉ុន្តែយើងអត់ធ្វើហើយវាធ្វើឲ្យមានការខាត់បងធំមែនទែនអញ្ចឹងសូមអរគុណច្រើនដើម្បីទទួលបានកតេបដិតកាន់តែល្អអស្ចារ្យសូមអានសិភៅភាពជាអ្នកមានកំពូលសិភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ